Watching AC News, thanks for joining us. Chinese President Xi Jinping has declared his support and thanks to Prime Minister Hun Sen, publicly stating, "If I do not rely on China, who should I rely on?" Xi subsequently also announced $44 million from China to Cambodia. Chinese President Xi Jinping made this statement on Friday morning in Beijing during a meeting with Prime Minister Hun Sen, which lasted more than an hour and 40 minutes. He referred to China's support Cambodia's position on having an independent policy and also thanked Prime Minister Hun Sen for publicly stating his reliance on China. The Chinese president also announced a grant of 300 million yuan or $44 million for a Cambodian railway project to help improve the living standards of the Cambodian people. President Xi also agreed to boost the diamond cooperation between China and Cambodia to raise the two countries' relations to a new level. Prime Minister Hun Sen in turn thanked China for assuring Cambodia's independence on sovereignty and progress, and for supporting the ASEAN summit hosted by Cambodia in 2022. He added that China's support not only contributes to Cambodia's progress, but also contributes to the strengthening of Cambodia's independence on the international stage. During the meeting, the two leaders praised the bilateral relations between the two countries, which have gone from the level of a comprehensive cooperation to a full-fledged iron friendship based on a common destiny. The two leaders have expressed a desire to continue strengthening the spirit of building a single community with the same destiny, focusing on 6 areas: politics and diplomacy, production capacity, textiles, agriculture, energy, security, people-to-people contacts, and promotion of the health sector in Cambodia. You're watching EAC News. Thanks for joining us. According to the Deputy Director General of the Apsara Authority, Kim So-tin, the restoration of Angkor Thom's Takao Gate is now fully complete, and the restoration team are currently working on clearing the site and finishing off a few remaining tasks. The Deputy Director General of the Apsara Authority stated that the team is now continuing to restore the 5-meter-long wall located on both sides of the gate, according to recommendations made by ICC Angkor experts to restore the original shape of the gate structure. He said the remaining work includes finishing the carvings and filling in the gaps on the wall next to the gate, and will be completed soon. Regarding the repair of the Straight Deva statues, the restoration team continued to work on restoring them at full figures, working on arms and heads. The restoration of the Asura statues is a bit more complicated because of their foundation. Kim So-tin continued that before completing the restoration of the whole gate, the Apsara Authority is conducting an excavation at the entrance of the structure at the bottom of the gate. The Apsara Authority have found holes in temporary pillars in the laterite and sandstone floors, which may have been wooden structures at the time. The Takao Gate is one of the 5 gates of Angkor Thom located to the west of the Bayon Temple. Due to age, weather, war, lack of maintenance, and tree growth, many of the giant statues have collapsed and most of the gate was severely damaged, especially 4 elephant statues which needed to be repaired and preserved. You're watching EAC News. Thanks for joining. On the occasion, Prime Minister Hun Sen said to China 3 Chinese companies, the China Road Construction Company, the China Road and Bridge Corporation, and China Metro Group Limited, came to meet with the Cambodian Prime Minister on Thursday afternoon. EAC News reporter Anthony Ellis has the details. 3 Chinese companies expressed interest in continuing to invest in construction and transport infrastructure in Cambodia after having already invested in construction of more than 2,000 kilometers of roads and bridges in Cambodia in the past. The 3 companies informed Prime Minister Hun Sen about the construction and commission of the Phnom Penh Bavet Expressway. They stated they will invest in freshwater transport, a wastewater treatment plant, and the study of Phnom Penh Poi Phet high-speed railway. The companies also informed the Prime Minister about the project to invest in the lightweight high-speed railway from Siem Reap to the new international airport in Chai Khlek district. They also informed the Prime Minister about the project to study the new investment possibilities in Cambodia for the future, and the new completion of the feasibility study of the construction of the subway in Phnom Penh, for which a report has been submitted to the Ministry of Public Transport. They also informed the Prime Minister about a project to study new investment possibilities in Cambodia for the future and the completion of the feasibility study on the construction of the subway in Phnom Penh, for which a report has been submitted to the Ministry of Public Works and Transport for further review and discussion. In addition,
the companies informed Prime Minister Hun Sen about a waterway and port transportation project within a preliminary study of the Tolla Sap, Phnom Penh and Siem Reap have already been conducted regarding a waterway rehabilitation, which will be handed over to the Ministry of Public Works and Transportation soon. Another project that the company spoke of was to develop the wastewater system and sewer network, of which they were conducting a feasibility study and forming a master plan to construct wastewater treatment plants in Kamarak Pumum, Koh Kong, Battambang, Kampong Cham province. At the same time, China Bridge and Road Corporation also provided $2 million to help build the Techo Sen Hospital in Koh Tom, Kandal province. The Prime Minister in turn praised the three investment companies are jointly committed to investing in quality road infrastructure in Cambodia for the future. Regarding the investment of the light high-speed railway line, the Prime Minister requested China Metro Group Limited to study the railway line from Phnom Penh to the new Phnom Penh International Airport and one within Phnom Penh to ease heavy traffic. Anthony Ellis, EAC News. You're watching EAC News. Thanks for joining us. Residents of Takao province have been recently plagued by insecurity following a number of cases involving gang stabbings, robbery, and drug use in the past few weeks. In response, the Takao provincial governor has convened a meeting instructing relevant authorities to strengthen their work and ensure villages are safe. During the meeting, the governor of Takao province urged authorities at all levels and of the 10 municipalities and districts to continue giving attention to solving the problems that occur within their jurisdiction to ensure the good well-being of the local people. As insecurity is on the rise in Takao province, the governor has instructed provincial commissioners to work with the provincial district and municipal military police to further crack down on gangs, theft, robbery, and drugs. At the same time, he introduced a new strategic plan to monitor and identify suspects and new local entrants to the province in particular. The governor instructed the municipal authorities to cooperate and increase the inspection and search of weapons, explosives, knives, and swords on the streets in their respective areas of jurisdiction. Two big crimes over the past few weeks have scared residents in Takao province. In one case, 5 suspects on a motorcycle chased and threw stones at a man, hitting him in the chest and causing his death on 21st January 2023. Then at the beginning of February, 4 schoolboys killed a fellow 17-year-old student along National Road 2 in Trang District. You're watching EAC News. Thanks for joining us. The Angkor Vihara project of the University of Toronto, Canada, in collaboration with the Apsara National Authority, is excavating an ancient Buddhist temple about 200 meters east of the Bayon Temple. Research was conducted to understand the role of the structures and ancient terrace platform in the west of the Buddhist temple, with interest in finding out more about the evolution of Buddhism in the late Angkorian period. EAC News reporter Anthony Ellis has a story. The Apsara National Authority made a post on their official Facebook page on Thursday sharing some of the findings about this temple excavation project conducted in collaboration with the University of Toronto. The director of Angkor Vihara project, Andrew Harris, said that this was the 3rd excavation project on the Buddhist temple in Angkor Thom. He explained that this excavation was aimed to understanding the role of the terrace platform and the Buddhist temple platform, to learn more about the age and the role of these structures. This also included a study on the role, function, and age of other platforms separated from the ancient Buddhist temple construction to understand the temple use for the community of the people who lived around it. Harris further explained the findings of the study, such as the discovery of fragment tiles on the terrace platform, which provide that there was once tiled wooden structure there. In addition to the pieces of Khmer and Chinese ceramics, the team also encountered evidence of the use of post-Angkorian ceramics from the 16th to the 17th centuries in layers of the ground near the site. He explained that in the post-Angkorian period, the remains of the dead were placed inside these kinds of ceramics and buried in the grounds around the terrace platform, according to Buddhist tradition. The excavation team also found traces of water flowing out of the large pond nearby in front of the structure. This collaborative study on the construction of Angkorian Buddhist temples reveals some of the evidence regarding the evolution and religious society in the late Angkorian period and continued human society after the capital's relocation to the south. Harris explained that in the past, researchers believed Angkor was abandoned and uninhabited. However, recent studies by national and international researchers include 3 by the Angkor Vihara project,
have found evidence that could substantiate the practice of Buddhist religion based on the found temple structures from the end of the 13th century to the end of the 14th century, and especially the 16th century. According to previous research, it was estimated the number of Buddhist temples on the walls of the Angkor Thom were between 62 and 72. But until now, there was little research done on the molds of these temples, especially as it is a new subject for the national and international research terms to explore. This research has helped to build a better understanding on the society of Khmer ancestors living in the capital of Angkor in the late post-war Angkor period. Anthony Ellis, EAC News. You're watching EAC News. Thanks for joining us. An elderly couple who got married in their youth during the Khmer Rouge regime without a proper ceremony have now finally celebrated their wedding and remarried at the age of 66 and 64 in Krache province. EAC News reporter Anthony Ellis has the story. The elderly couple was photographed by the comedian Pakme, who performed at the wedding ceremony on Thursday and shared the picture on his Facebook page, writing that the couple had been in love for 57 years. The comedian noted that he had never encountered a bride and groom that were older than his parents. One of the bridesmaids at the couple's wedding, who was also in her 60s, said that she also wished to remarry. Many Cambodian elders lost their joy of their youth while struggling to make ends meet in the war-torn country, escaping danger for the years until Cambodia was finally able to regain peace in 1998. They were only able to rebuild their lives once their youth had passed. The peace that the kingdom has now has led to great prosperity of life, with many now finally having the free time, after years of hardship, to live their lives in the fullest while remembering about past youth. This is the sign of the Cambodia is no longer outdated country plagued by war. Anthony Ellis, EAC News. You're watching EAC News. Thanks for joining us. 5 cities from Cambodia and 5 other Asian countries have signed the Indoor 3R Declaration on the goals of clean water, clean land, and clean air. The signing ceremony took place on Wednesday at the 11th Regional 3R and Circular Economy Forum in Asia and the Pacific, being held in Siem Reap. The Secretary of State of the Ministry of Environment, Sao Supiep, presided over the signing ceremony. According to the Ministry of Environment, the 5 Cambodian cities that have signed this declaration are Siam Norodom, Pursat, Kep, Sihanoukville, and Siem Reap. The other 5 countries that also signed the Indoor 3R Declaration are Japan, India, Indonesia, Malaysia, and Thailand. To date, 46 countries in Asia and the Pacific region have signed this declaration. Cambodia is hosting the 11th Regional 3R and Circular Economy Forum in Asia and the Pacific in Siem Reap Province from 8th to 10th February under the theme Interacting Circular Economy in Major Development Sectors Towards Achieving Zero Waste Societies and the SDGs.ខ្ញុំបាទសូមគោរពជំរាបសួរសម្ដេចទ្រង់អាយដាមលោកជំទាវលោកស្រីទូតទស្សនិកជនជាទីគោរពនេះជាកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិជាកម្មវិធីដែលបង្កើតឡើងតាមគំនិតផ្ដួចផ្ដើមសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាអិសរាជជនឆ្នើមថ្នាក់ជាតិនៃវេទិកាភាពជាអ្នកដឹកនាំតំបន់អាស៊ីប៉ាស៊ីហ្វិកឆ្លើយតបមេរោគអេដជំងឺអេដនិងការអភិវឌ្ឍនៅកម្ពុជានិងជាអិសរាជជនឆ្នើមថ្នាក់ជាតិនៃផែនការសកម្មភាពរួមអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសុខភាពស្ត្រីនិងកុមារឆ្ពោះទៅទិវាជាតិសុខភាពមាតាទារកនិងកុមារ21កុម្ភៈនិងជាកិច្ចស្វាគមន៍ឆ្នាំថ្មីឆ្នាំ2023នេះកម្មវិធីសូមអនុញ្ញាតបង្ហាញជូនវគ្គទី1សេវាកម្មនានានៅមជ្ឈមណ្ឌលជាតិគាំពារមាតានិងទារកវគ្គទី2គ្រូពេទ្យជំនាញនិងស្ត្រីមកទទួលសេវាកម្មកម្មវិធីមានវាគ្មិនកិត្តិយសគឺលោកស្រីសយច័ន្ទលក្ខណាអ្នកទទួលសេវាថែទាំសុខភាពមាតាទារកនិងកុមារនិងបំភ្លឺសំណួរមួយចំនួនទាក់ទងនឹងរឿងរ៉ាវខាងលើនេះជាកិច្ចចាប់ផ្ដើមលោកយូសំលៀងនឹងបង្ហាញជូនចំណាប់អារម្មណ៍ក៏ដូចជាមតិយោបល់របស់ប្រជាពលរដ្ឋ សូមអរគុណលោកទុំចន្ទធី
ជាបន្តសូមអញ្ជើញទស្សនាសម្រងមតិមហាជនរបស់កម្មវិធីបងចាប់ពីពេលពោពោះពេលឆ្លងទន្លេក៏ដូចជាពេលក្រោយពេលដែលឆ្លងទន្លេតើបងយល់ថាបរិសុទ្ធជាស្វាមីគួរទទួលខុសត្រូវចំពោះភរិយាយ៉ាងណាខ្លះដែរបងចំពោះខ្ញុំយើងជាស្វាមីពេលដែលប្រពន្ធទៅនឹងពោះយើងគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាព្រោះវាអាចនឹងមានហានិភ័យគ្រប់ពេលដោយសារតែគាត់ពីមុនអត់មានកពេលដែលគាត់មានកគាត់ពិបាកទាំងការដើរទាំងការហូបចុកទាំងការគេងអញ្ចឹងយើងត្រូវមើលថែឲ្យដិតដល់ទាំងអស់គ្នាដើម្បីជាសុវត្ថិភាពកូនយើងផងនិងប្រពន្ធយើងផងពេលគាត់សម្រាយើងត្រូវមើលការខុសត្រូវបាយទឹកគាត់ខោទឹកនោមកូនដល់កូនត្រូវយើងអ្នកគ្រប់គ្រងទាំងអស់បាទហើយមួយទៀតយើងធ្វើអាហ្នឹងហើយមិនថាប៉ុណ្ណឹងយើងវាមិនដល់គាត់ទេគាត់មានកូនមានអីហើយយើងគ្រាន់តែជាអ្នកមើលថែគាត់ពេលគាត់ឈឺស្កាត់ទៅបន្ទប់ទឹកអីយើងត្រូវធៀបគាត់ធៀបអីចឹងបងបាទក្នុងនាមជាមនុស្សប្រុសហើយជាមេគ្រួសារនៅក្នុងគ្រួសារមួយកាលណាប្រពន្ធឬភរិយាគាត់មានផ្ទៃពោះចាប់ពីមួយខែឡើងទៅយើងតែងតែប្រុងប្រៀបឲ្យគ្រប់លក្ខណៈតាំងពីលុយកាក់និងសម្ភារៈផ្សេងសម្រាប់ទទួលទារកនៅថ្ងៃដែលសម្រាប់កូនបងពេលខ្លះយើងនៅគ្រួសារដែលឡាយពីមុខពុកម្ដាយអញ្ចឹងជួនកាលយើងគឺមានការទទួលខុសត្រូវចំពោះប្រពន្ធហើយនិងកូនជាបន្តសូមអញ្ជើញតាមដានទស្សនាកិច្ចសន្ទនារវាងលោកស្រីគិតបូរ៉ាហ្វីជាមួយនៅវាគ្មិនកិត្តិយសនៅក្នុងស្ទូឌីយោចាសសូមអរគុណលោកសំនៀងទូរទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់វគ្គសន្ទនាជាមួយវាគ្មិនកិត្តិយសដែលកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះនឹងទទួលជួបសន្ទនាជាមួយវាគ្មិនមួយរូបគឺលោកស្រីសយច័ន្ទលក្ខិណាអ្នកទទួលសេវាសុខភាពពីមូលដ្ឋានសុខាភិបាលចាសសូមជម្រាបសួរលោកស្រីចាសូមជម្រាបសួរលោកស្រីចាលោកស្រីសុខទុក្ខយ៉ាងណាដែរចាខ្ញុំសុខសប្បាយទេចុះចំពោះលោកស្រីវិញចាសុខទុក្ខធម្មតាដូចគ្នាអរគុណច្រើនចាលោកស្រីតើយល់ឃើញយ៉ាងណាដែរចំពោះការបង្ហាញជូននៅសម្រងមតិមហាជនអំបញ្ញមិញនេះសូមអញ្ជើញចាតាមរយៈមើលមិញនេះឃើញថាបរិសុទ្ធជាប្តីគឺគាត់មានទំនួលខុសត្រូវច្រើនត្បិតតែគាត់មិនមែនអ្នកពោះក៏ប៉ុន្តែក៏បានចូលរួមចំណែកនៅក្នុងការថែរក្សាព្រោះស្ត្រីមានផ្ទៃពោះដូចគាត់មានប្រសាសន៍មិញអញ្ចឹងគឺគាត់ពិបាកមានកូននៅក្នុងផ្ទៃមិនស្រួលទេអញ្ចឹងមានន័យថាការលើកឡើងរបស់គាត់នេះគឺល្អមែនតើចាខ្ញុំគាំទ្រចាអរគុណច្រើនណាស់លោកស្រីចាដូច្នេះជាបន្តនាងខ្ញុំសូមគោរពអញ្ជើញលោកស្រីនិងទូរទស្សនិកជនតាមដានទស្សនារឿងរ៉ាវនៅក្នុងវគ្គទី1របស់យើងតែម្ដងសូមអញ្ជើញចាដើម្បីឈានឆ្ពោះទៅទិវាជាតិសុខភាពមាតាទារកនិងកុមារ21កុម្ភៈកម្មវិធីអិសរាជជនឆ្ងាយថ្នាក់ជាតិសូមបង្ហាញជូននូវសេវាកម្មនានានិងមជ្ឈមណ្ឌលជាតិគាំពារមាតានិងទារកនៃក្រសួងសុខាភិបាលដែលផ្ដល់នូវសេវាថែទាំសុខភាពស្ត្រីមាតាទារកនិងកុមារប្រកបដោយទំនុកចិត្តនិងសុវត្ថិភាពនៅក្នុងមជ្ឈមណ្ឌលជាតិគាំពារមាតានិងទារកយើងនឹងមានបានផ្ដល់សេវាជូនអតិថិជនភ្ញៀវស្ត្រីនិងកុមារនឹងមានដូចជាសេវាពិនិត្យផ្ទៃពោះសេវាពិនិត្យនិងព្យាបាលរោគស្ត្រីសេវាពិនិត្យក្រោយសម្រាលថែទាំក្រោយសម្រាលហ្នឹងសេវារំលោភដោយសុវត្ថិភាពនិងមានសេវាចាក់ថ្នាំបង្ការ10មុខ11មុខចំពោះកុមាររហូតដល់អាយុ18ខែហើយនឹងយើងមានសេវាថែទាំថ្មិញសេវាពិគ្រោះមុនត្រៀមយករៀបការនិងត្រៀមយកបុត្រហើយនឹងវិបត្តិគ្មានកូនចាហើយនឹងផ្នែកអមវិទ្យាសាស្ត្រដែលយើងធ្វើតេស្តឈាមរោគមេរោគរអីបង្ការមេរោគបង្ការជំងឺឆ្លងទៅម្ដាយទៅកូនចាហើយនឹងយើងមានសេវាកម្មផ្នែកពជាកណើតចាហើយនឹងពិនិត្យជំងឺទូទៅហើយយើងមានទាំងផ្នែកវាកាត់ទាំងផ្នែកព្យាបាលចាហើយនឹងទន្ទឹមនឹងនោះយើងមានទារកដ្ឋានទៀតដែលយើងចាប់ផ្ដើមទទួលកូននឹងចាប់ពីអាយុ3ខែរហូតដល់2ឆ្នាំតែយើងទទួលតែចំពោះកូនដែលបើកដោះម្ដាយទេចាអានេះសេវាពិនិត្យពិគ្រោះជំងឺក្រៅអញ្ចឹងយើងមានសេវាដែលអ្នកជំងឺគាត់សម្រាប់ពេទ្យនឹងមកព្យាបាលអញ្ចឹងនៅក្នុងសេវាសម្រាប់ពេទ្យហ្នឹងយើងមានសេវាសម្រាលចាសេវាវះកាត់ផ្នែកសម្ភពនិងផ្នែករោគស្ត្រីហើយនឹងមានសេវាថែទាំនិងសង្គ្រោះទារកទើបនឹងកើត
យោងតាមប្រសាសន៍របស់អ្នកជំនាញនាពេលបច្ចុប្បន្នដោយមានការផ្សព្វផ្សាយទូលំទូលាយអំពីការថែទាំសុខភាពមាតាទារកនិងកុមារស្ត្រីជាមាតាទទួលបាននូវការយល់ដឹងកាន់តែច្រើនឡើងនិងបានមកទទួលសេវាពិនិត្យផ្ទៃពោះសេវាសម្រាលនៅតាមមន្ទីរពេទ្យមានចំនួនកាន់តែច្រើនដែលធ្វើឲ្យអត្រាគ្រោះថ្នាក់របស់ម្ដាយនិងទារកនៅពេលសម្រាលត្រូវបានកាត់បន្ថយយ៉ាងច្រើនយោងតាមស្ថិតិរបស់មជ្ឈមណ្ឌលជាតិគាំពារមាតានិងទារកជាមធ្យមមជ្ឈមណ្ឌលទទួលបានការមកទទួលសេវាជាប្រចាំខែសេវាពិនិត្យផ្ទៃពោះមានចំនួន1351នាក់ផ្នែកសម្រាលមានចំនួន717នាក់ក្នុងនោះសម្រាលដោយធម្មជាតិមានចំនួន350នាក់ការសម្រាលដោយវះកាត់មានចំនួន228ករណីដោយឡែកផ្នែកថែទាំនិងសង្គ្រោះទារកមានចំនួន321ករណីក្នុងមួយខែតាមការសង្កេតឃើញរបស់ខ្ញុំគឺឃើញថាចំពោះស្ត្រីមានផ្ទៃពោះហ្នឹងគាត់បានអញ្ជើញមកមន្ទីរពេទ្យដើម្បីទទួលសេវាពិនិត្យផ្ទៃពោះនិងទទួលសេវាសម្រាលកូននឹងមានការកើនឡើងច្រើនចាដោយសារការពិនិត្យផ្ទៃពោះគឺអាចជួយឲ្យសុខភាពគាត់និងកូនគាត់នឹងវាល្អទាំងរាងកាយនិងបញ្ញាស្មារតីហើយបើគាត់សម្រាលនៅមន្ទីរពេទ្យក៏អញ្ចឹងដែរគាត់មានសុវត្ថិភាពច្រើនជាងអញ្ចឹងចាដោយម្យ៉ាងទៀតដោយសារអ្នកម្ដាយសម័យថ្មីឥឡូវនេះគឺគាត់មានការយល់ដឹងច្រើនអំពីការថែរក្សាសុខភាពគាត់និងកូនគាត់ក្នុងអំឡុងពេលមានកក៏ដូចជាពេលសម្រាលដែរការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធលើការងារលើកកម្ពស់សុខភាពស្ត្រីនិងកុមារនៅកម្ពុជានាពេលបច្ចុប្បន្នពិតជារឿងចាំបាច់ដើម្បីធ្វើយ៉ាងណាឲ្យគ្រប់ស្ត្រីមានផ្ទៃពោះទាំងអស់ទទួលបានការពិនិត្យថែទាំចាប់ពីពេលពពោះរហូតដល់ពេលសម្រាលនិងបន្ទាប់ពីសម្រាលកូនហើយត្រូវបន្តថែទាំសុខភាពទាំងម្ដាយទាំងកូនអំឡុងពេល1ខែកន្លះនិងបន្តថែទាំសុខភាពទារករហូតដល់កូនមានអាយុ2ឆ្នាំដើម្បីឲ្យកូនមានសុខភាពល្អរាងកាយមាំមួនចាសូមអរគុណចាដោយលោកស្រីលក្ខណៈជាស្ត្រីជាមេដាដែលបានទទួលនៅសេវាសុខភាពពីមូលដ្ឋានសុខាភិបាលដូច្នេះសូមលោកស្រីលក្ខណៈជម្រាបជូនទូរទស្សនិកជនជាពិសេសស្ត្រីដែលលោកកំពុងត្រៀមនឹងពពោះក៏ដូចជាកំឡុងពេលដែលកំពុងពពោះក្តីនោះថាតើនៅពេលដែលលោកស្រីកំពុងពពោះនោះតើលោកស្រីបានទទួលសេវាថែទាំសុខភាពនោះនៅទីណាដែរទទួលសេវាកម្មអ្វីខ្លះហើយថាតើហេតុអ្វីចាំបាច់ត្រូវទទួលយកសេវាទាំងនោះចាសូមអញ្ជើញចាសូមអរគុណសម្រាប់នាងខ្ញុំជាបទពិសោធន៍ផ្ទាល់តែម្ដងខ្ញុំមានកូនទី1ហើយមកដល់ពេលនេះគាត់មានអាយុជិត10ខែហើយចំពោះនាងខ្ញុំកំឡុងពេលដែលពពោះគឺបានទទួលការថែទាំសុខភាពនៅមន្ទីរពេទ្យរដ្ឋមួយនិងឯកជនមួយដែលមានជំនាញនឹងឯកទេសចាហើយចំពោះសេវាកម្មនោះគឺខ្ញុំទទួលបាននៅសេវាកម្មដូចជាការពិនិត្យផ្ទៃពោះចាហើយការពិនិត្យទឹកនោមជារៀងរាល់ខែដើម្បីឲ្យដឹងអំពីមើលជាតិស្ករនិងប្រូតេអ៊ីននៅក្នុងទឹកនោមហ្នឹងហើយមួយទៀតខ្ញុំក៏មានការពិនិត្យឈាមចាការពិនិត្យឈាមហ្នឹងគឺដើម្បីរកនៅគ្រប់ឈាមក៏ដូចជាក្របឈាមផងដែរនៅក្នុងនោះក៏មានការពិនិត្យឈាមដើម្បីស្វែងរកនៅកាំរោគផ្សេងៗដែលមានជារលាកថ្លើមក៏ដូចជាជំងឺអេដហើយនិងវីរុសផ្សេងៗដែលអាចកើតមានឡើងចាកំឡុងពេលដែលនាងខ្ញុំពពោះនឹងហើយនៅក្នុងកំឡុងពេលនាងខ្ញុំពពោះកូនអាយុ3ខែគឺខ្ញុំបានពិនិត្យឈាមមួយសាសទៀតដោយមើលអំពីរកឃើញដើម្បីឲ្យរកឃើញថាកូនរបស់យើងដែលជាទ្រុក្នុងផ្ទៃហ្នឹងឲ្យដឹងថាគាត់មានសតិបញ្ញាពីកំណើតគាត់ហ្នឹងមានខ្សោយសតិបញ្ញាដែរឬអត់ដល់អញ្ចឹងដើម្បីផ្ទៀងផ្ទាត់ត្រូវការពិនិត្យឈាមម្ដងទៀតដើម្បីឲ្យប្រកាសថាកូនយើងនឹងមានសុខភាពល្អពេលត្បិតតែគាត់នៅក្នុងផ្ទៃហ្នឹងហើយមួយវិញទៀតគឺខ្ញុំក៏មានការថ្លឹងគីឡូចាថ្លឹងគីឡូជារៀងរាល់ខែពេលដែលយើងទៅហ្នឹងដើម្បីដឹងទម្ងន់យើងប៉ុណ្នេះហ្នឹងតើវាសមាមាត្រជាមួយនឹងសុខភាពយើងកម្ពស់យើងហើយនឹងកូនក្នុងផ្ទៃតើអាចនឹងមានហានិភ័យអីអត់នៅក្នុងកំឡុងនឹងដែរក៏មានការចាក់វ៉ាក់សាំងចាគឺមានចាក់វ៉ាក់សាំងដូចជាតេតាណូសនិងផ្ដាសាយដើម្បីការពារជំងឺមួយចំនួនពួកអីកំឡុងមានផ្ទៃពោះហ្នឹងគឺយើងអត់អាចពិសាថ្នាំបានផ្ដេសផ្ដាសទេចាដល់អញ្ចឹងគឺត្រូវទទួលការណែនាំពីគ្រូពេទ្យដល់ពេលអញ្ចឹងទៅឃើញថាកូនយើងហ្នឹងគឺមិនមានហានិភ័យអ្វីទៅសោះនៅក្នុងកំឡុងដែលយើងពពោះហើយនៅក្នុងនោះក៏មានការពិនិត្យនៅជីបចរបេះដូងរាងកាយយើងច្រើនចាហើយនៅមានការពិនិត្យមើលច្រើនទៀតដើម្បីផ្ទៀងផ្ទាត់អំពីសុវត្ថិភាពកូននៅក្នុងផ្ទៃចាហើយក្នុងនោះលោកស្រីក៏បានសួរដែរថាហេតុអីបានជាចាំបាច់ត្រូវតែទទួលសេវាកម្មនោះចាសំណួរនេះគឺសំខាន់ណាស់គឺចាំបាច់
កត្តាដែលចាំបាច់នោះគឺយើងលើកឡើងថាស្ត្រីមានផ្ទៃពោះគឺកំឡុងពេលហ្នឹងរាងកាយយើងមានបំរែបំរួលច្រើនហើយពេលដែលយើងមានផ្ទៃពោះយើងចង់ឲ្យខ្លួនយើងនឹងក៏មានសុខភាពល្អនេះហើយជាកត្តាដែលចាំបាច់ត្រូវតែទទួលនៅសេវាកម្មទាំងអស់នោះហើយម្យ៉ាងទៀតពេលដែលយើងទៅទទួលសេវាកម្មនោះយើងអាចដឹងថាយើងអាចនឹងមានហានិភ័យអីកើតឡើងអត់អញ្ចឹងបើមានយើងត្រូវកាត់បន្ថយបែបម៉េចហើយយើងត្រូវទៅពិគ្រោះជាមួយពីណាឲ្យបានច្បាស់លាស់ហើយមួយវិញទៀតហ្នឹងពេលដែលខ្ញុំទៅទទួលសេវាហ្នឹងចាំបាច់បំផុតហ្នឹងគឺយើងទទួលបានការអប់រំពីក្រុមគ្រូពេទ្យដែលគ្រូពេទ្យក៏តែងតែជំរាបជូនអំពីការថែរក្សាសុខភាពបែបម៉េចកំឡុងពេលដែលយើងមានផ្ទៃពោះដើម្បីឲ្យខ្លួននឹងម្ដាយមានសុខភាពល្អឈានទៅដល់ថ្ងៃសម្រាលយ៉ាងមានប្រសិទ្ធភាពគុណភាពហើយយើងអត់មានហានិភ័យដែលអាចនឹងមានអីភ្លាមៗដែលយើងហាពិបាកក្នុងការគ្រប់គ្រងទេអញ្ចឹងមួយទៀតគឺរបបអាហារគឺជាកត្តាចាំបាច់មួយចាដែលយើងទាំងអស់គ្នាត្រូវតែស្វែងយល់ពីព្រោះរបបអាហារវាអាចធ្វើឲ្យយើងនិងកូនយើងមានសុខភាពល្អហើយក៏ជៀសផុតពីជំងឺមួយចំនួនពេលដែលយើងកំឡុងមានផ្ទៃពោះក្នុងចាហើយនឹងមានអត្ថប្រយោជន៍ជាច្រើនទៀតដែលជំរុញឲ្យជាកត្តាចាំបាច់កុំឲ្យយើងមានហានិភ័យច្រើនចាសំខាន់នោះគឺកត្តាហានិភ័យដែលយើងពិបាកជាងគេបំផុតដូចចាចាអរគុណណាស់លោកស្រីតើកន្លងទៅណាលោកស្រីធ្លាប់ទទួលបានការយល់ដឹងអ្វីខ្លះចំពោះសុខភាពស្ត្រីនោះហើយលោកស្រីទទួលការយល់ដឹងទាំងនោះពីទីណាចាកន្លងទៅនាងខ្ញុំបានយល់ដឹងបើសិនជាកំឡុងពេលមានផ្ទៃពោះហ្នឹងមុនមានផ្ទៃពោះយើងបាក់ពីមុនមានផ្ទៃពោះខ្ញុំតែងតែមានកម្រងថាឆ្នាំណាខ្ញុំត្រូវយកបុតហើយកំឡុងយកបុតខ្ញុំត្រូវត្រៀមអ្វីខ្លះអញ្ចឹងមុននឹងពេលខ្ញុំទៅត្រៀមយកបុតគឺខ្ញុំបានទៅពិគ្រោះជាមួយគ្រូពេទ្យដល់ពេលហើយខ្ញុំត្រូវពិគ្រោះថាពេលដែលខ្ញុំត្រៀមប្រហែលខែទៀតអញ្ចឹងខ្ញុំគួរតែភាសាជាមួយគាត់ត្រូវឆែកសុខភាពបែបម៉េចហើយយើងមានសុខភាពល្អយើងគួរតែប្រហែលខែទៀតអាចយកកូនបានហើយកំឡុងពេលហ្នឹងតើយើងត្រូវធ្វើអ្វីខ្លះជាមួយនឹងគ្រួសារចាអញ្ចឹងគឺខ្ញុំក្រោយពេលដែលពិនិត្យសុខភាពហើយគេមានផ្ដល់ថ្នាំឲ្យយើងដើម្បីញ៉ាំដើម្បីថាពេលដែលយើងមានកូនមកអាចកូនឆ្លាតកូនស្អាតគួរឲ្យស្រឡាញ់តាមតែចិត្តពុកម្ដាយយើងចង់បានណាចាហើយដល់ទៅពេលខ្ញុំមានផ្ទៃពោះទៀតខ្ញុំបានទទួលការយល់ដឹងច្រើនពេលដែលខ្ញុំទៅដល់ទៅកម្មវិធីពេទ្យគឺទទួលការអប់រំណែនាំពីគ្រូពេទ្យកំណុំមានផ្ទៃពោះហើយម្យ៉ាងទៀតក៏បានដឹងអំពីបណ្ដាញផ្សព្វផ្សាយមួយចំនួនពីការថែរក្សាគភ៌តែយើងគួរតែទៅពិនិត្យនៅឯមន្ទីរពេទ្យចំនួនប្រមាណដងពេលដែលយើងកំឡុងមានផ្ទៃពោះហ្នឹងចាដោយរដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាលក៏បានហើយបានជម្រាបជូនទៅដល់ប្រជាពលរដ្ឋយើងដែរថាយ៉ាងតិចណាស់ក៏4ដងកំឡុងពេលយើងមានផ្ទៃពោះក៏ប៉ុន្តែខ្ញុំទទួលបានលើសហ្នឹងដើម្បីប្រកបវិជ្ជាព្រោះអីថាដើម្បីកាន់តែមានសុវត្ថិភាពអញ្ចឹងខ្ញុំក៏បានទៅកំឡុងមានផ្ទៃពោះហ្នឹងគឺខ្ញុំបានទៅពិនិត្យសុខភាពជាទៀងទាត់ហើយក៏ទទួលការណែនាំពីគ្រូពេទ្យពីបងប្អូនជុំវិញខ្លួនផងដែរដើម្បីយើងដឹងថាដើម្បីឲ្យសុវត្ថិភាពដល់ពេលហើយចិត្តដល់ថ្ងៃសម្រាលដល់វិជាទៅដល់ថ្ងៃសម្រាលទៀតគឺខ្ញុំត្រូវរត់តែយល់ដឹងបន្ថែមទៀតស្រាវជ្រាវខ្លួនឯងផងអីផងហើយយើងសាកសួរព័ត៌មានមួយចំនួនផងពីគ្រូពេទ្យបើយើងមានចម្ងល់ហើយអ្វីដែលខ្ញុំចង់ចែកជូនប្រជាពលរដ្ឋឲ្យមានការយល់ដឹងនេះគឺយើងត្រូវស្រាវជ្រាវបន្ថែមទៀតចាដើម្បីឲ្យយើងនឹងដឹងថាតើពេលដែលយើងកំឡុងយើងចង់បានកូនយើងពេលពោះហើយនឹងក្រៅសម្រាលតើយើងគួរតែថែរក្សាសុខភាពបែបម៉េចដើម្បីឲ្យកូននិងម្ដាយមានសុខភាពល្អហើយមានសុវត្ថិភាពហើយកូនកើតមករឹងមាំល្អចាហើយចំពោះប្រភពព័ត៌មានដែលខ្ញុំទទួលបានហ្នឹងគឺច្រើនចាកន្លងមកហ្នឹងដោយសារតែខ្ញុំចង់បានកូនតែដោយសារតែមានបញ្ហាសុខភាពយើងពិបាកមានកូនដល់ចឹងហើយខ្ញុំតែងតែស្រាវជ្រាវទី1គឺខ្ញុំទទួលបានព័ត៌មានពីបងប្អូនក្រុមគ្រួសារមិត្តភ័ក្តិតាមបណ្ដាសង្គមផ្សេងៗជាពិសេសគឺទូរទស្សន៍តែម្ដងចាខ្ញុំតែងតែតាមដានមើលនៅកម្មវិធីផ្សេងៗក្នុងនោះក៏មានកម្មវិធីអិសរាជជនឆ្នាំថ្នាក់ជាតិផងដែរដែលមានការផ្ដួចផ្ដើមដោយសម្ដេចគតិប្រមុខបុរាណហ៊ុនសែនចាដែលលោកជាប្រធានគណៈកម្មការក្រមកម្ពុជាហើយក៏ជាចាអិសរាជជនឆ្នាំថ្នាក់ជាតិផងដែរចាដូច្នេះហើយតែងតែមើលនៅកម្មវិធីនោះដែលទទួលការអប់រំច្រើនលើកកម្ពស់នៅសុខភាពមាតានិងទារកហើយកត្តាជំរុញអស់នេះហើយខ្ញុំតែងតែបន្តមើលឥឡូវថ្ងៃនេះបានខ្លាចជាវិក្មិនទៀតចាដល់ពេលបានខ្លាចជាវិក្មិនខ្ញុំគិតថានឹងសប្បាយចិត្ត
អាចចែករំលែកអ្វីជាបទពិសោធន៍ផ្ទាល់ខ្លួនអញ្ចឹងក៏សូមឲ្យបងប្អូនប្រជាពលរដ្ឋមេត្តាក្នុងការស្វាស្វែងយល់ព្រោះបច្ចុប្បន្ននេះមិនថារាជរដ្ឋាភិបាលចានិងបណ្ដាលដៃគូទេគឺតែងតែនាំគ្នាលើកកម្ពស់នៅសុខភាពមាតានិងទារកក្នុងនោះក៏មានសម្ដេចគតិប្រិមិត្តបូរនីហ៊ុនសែនចាដែលលោកតែងតែជំរុញលើកទឹកចិត្តហើយតែងតែអំពាវនាវជាពិសេសគឺក្នុងទិវាចាទិវាសុខភាពមាតានិងទារកតែម្ដងចាថ្ងៃ21កុម្ភៈចាលោកស្រីដែលតែងតែគាត់ផ្ដាំផ្ញើសារលិខិតអំពាវនាវមួយចំនួនជូនទៅដល់ប្រជាពលរដ្ឋយើងកុំឲ្យមានការធ្វេសប្រហែសចំពោះសុខភាពចាសូមអរគុណចាអរគុណណាស់លោកស្រីជាបទពិសោធន៍កន្លងមកនេះថាតើស្ត្រីមានផ្ទៃពោះក៏ដូចជាពេលសម្រាលនោះតើនឹងជួបនៅសញ្ញាគ្រោះថ្នាក់អ្វីខ្លះដែរហើយប្រសិនបើមានសញ្ញាគ្រោះថ្នាក់ទាំងនោះថាតើគាត់គួរតែទៅពិគ្រោះជាមួយនឹងអ្នកណាដែរសូមជឿចាកំឡុងជាបទពិសោធន៍រៀងខ្ញុំដោយសារតែកំឡុងខ្ញុំមានផ្ទៃពោះមិនថាយើងមានបញ្ហាទេតែងតែមានតិចតួចអញ្ចឹងពេលដែលស្ត្រីកំឡុងពេលមានផ្ទៃពោះគឺអាចមានបញ្ហាមួយចំនួនកើតឡើងដូចជាមានការធ្លាក់ឈាមចាការចង់ក្អួតអីមួយចំនួនហើយនៅក្នុងហ្នឹងក៏តែដែលសំខាន់ហ្នឹងគឺខ្លាចមានកម្មរោគកម្មអីនៅទ្វារមាសដែលយើងអាចកាត់មានឡើងចាហើយទឹកភ្លោះយើងក៏ត្រូវសង្កេតមើលហើយនេះបញ្ហាមួយចំនួនហ្នឹងក្តៅខ្លួនខ្លាំងអ្នកខ្លះគាត់ដល់ថ្នាក់ការប្រើថ្នាំដាក់ដឹងខ្លួនធ្វើប៉ះពាល់ដល់កូនហើយអ្នកខ្លះទៀតគឺស្លេកស្លាំងគាត់ស្លេកស្លាំងច្រើនចាដោយសារតែអីបញ្ហាមួយចំនួនគឺដោយសារគាត់អត់បានទទួលនៅថ្នាំជាតិដែកដែលមណ្ឌលសុខភាពផ្ដល់ជូនឲ្យគាត់អត់បានលេបឲ្យគ្រប់គ្រាន់អញ្ចឹងធ្វើឲ្យគាត់មានបញ្ហាស្លេកស្លាំងខ្សោយកម្លាំងហើយពេលខ្លះទៅអាចប្រឈមដល់កូនទៀតមានពិការភាពចាអាហ្នឹងក្នុងកំឡុងក្នុងផ្ទៃពោះហ្នឹងពេលខ្លះគាត់អត់ដឹងថាយើងគួរធ្វើបែបម៉េចទេតើចំណុចណាអាចប្រឈមនឹងគ្រោះថ្នាក់ពេលខ្លះមានចំណុចជិះវៀងតែយើងអត់បានដឹងអញ្ចឹងចំណុចដែលពេលកំឡុងមានផ្ទៃពោះគ្រោះថ្នាក់ជាងគេហ្នឹងគឺការសង្កេតមើលទៅលើការធ្លាក់ឈាមច្រើនជាងគេតែម្ដងតាមនេះខ្ញុំបានដឹងចាគឺការធ្លាក់ឈាមការរបបតង់សុកនៅក្នុងខែដំបូងចាហើយមួយទៀតហ្នឹងគឺសុករំកកូននេះនឹងតាំងពី2-3ខែអ្នកខ្លះក៏មានដែរសម្រាប់នាងខ្ញុំជាបទពិសោធន៍គឺនាងខ្ញុំកំឡុងពេល2ខែខ្ញុំចាប់ផ្ដើមមើលហើយចូលដល់3ខែយើងមើលទៅឃើញសុករំកកូនតាំងពីខែទី3តែម្ដងហើយគាត់រៀងចង់ធ្លាក់ចុះមកក្រោមចាខុសពីធម្មតាគាត់នៅខាងលើទេនឹងជាបញ្ហាខ្ញុំផ្ទាល់ដែលខ្ញុំចង់ចែករំលែកអញ្ចឹងអានឹងគឺជាបញ្ហាកំឡុងមានផ្ទៃពោះហើយដល់ទៅពេលសម្រាលអញ្ចឹងពេលដែលយើងមានបញ្ហាហើយតែយើងគួរតែថែទាំបែបម៉េចអញ្ចឹងពេលដែលកំឡុងពេលដែលសម្រាលហានិភ័យចំពោះស្ត្រីមានផ្ទៃពោះហ្នឹងគឺពេលខ្លះអត់ទាន់ឈឺពោះទេតែទឹកភ្លោះគាត់គឺចាប់ដើមចាទឹកភ្លោះគាត់ចាប់ផ្ដើមប្រែប្រួលហូរធ្លាក់ចេញមកអញ្ចឹងទៅចាហើយមួយទៀតធ្លាក់ឈាមខ្លាំងធ្លាក់ឈាមខ្លាំងក៏ប៉ុន្តែគាត់អត់ទាន់សម្រាលទេអត់ទាន់ឈឺពោះតែឈាមគាត់ធ្លាក់ច្រើនតែត្រូវការផ្ដល់ឈាមហ្នឹងព្រោះអីពេលដែលយើងត្រៀមនឹងសម្រាលតែងតែត្រៀមឈាមពេលខ្លះមានហានិភ័យពេលហ្នឹងពេលខ្លះយើងអត់ដឹងសោះយើងការពារត្រីមាសទី1ត្រីមាសទី2អីដល់ពេលត្រីមាសទី3ហានិភ័យឡើងមកភ្លាមដោយសារអីដោយសារតែយើងមានជំងឺផ្សេងអត់ដឹងពេលដែលយើងអត់បានទទួលការប្រឹក្សាដូចខ្ញុំលើកចំណុចទី1អញ្ចឹងតើសេវាកម្មទាំងអស់នោះយើងអត់បានទទួលទេយើងអត់បានទៅពិនិត្យផ្ទៃពោះអត់បានអីដល់ទៅពេលហានិភ័យកូននៅក្នុងផ្ទៃហ្នឹងពេលខ្លះអាចស្លាប់ក្នុងពោះក៏មានអ្នកខ្លះកូនរបស់គាត់ហ្នឹងខ្សោយសតិបញ្ញាបាត់ទៅហើយនៅក្នុងពោះអ្នកខ្លះហ្នឹងពិនិត្យទៅគឺគាត់អត់មានស្មារតីគាត់មានរុនគូតទេប៉ុន្តែគាត់អត់បានមើលទេដល់កូនកាប់មកធ្វើអីរបស់កំហើយហ្នឹងគឺរុនគូតកូនគាត់ក៏អត់មានចាហើយឲ្យទៅឆែបមាត់អីមួយចំនួននេះជារបស់កំហើយមួយដែលបងប្អូនប្រជាពលរដ្ឋគាត់បានស្វែងយល់គាត់គិតថាជាពិសេសគឺចំពោះដែលស្ត្រីមេដាដែលគាត់មានកូនច្រើនហើយអញ្ចឹងកូនទី3ទី4មិនទៅទេព្រោះលើកទី1យើងទទួលបានប្រឹក្សាហើយយើងបានអប់រំពីទទួលការអប់រំពីគ្រូពេទ្យអញ្ចឹងយើងដឹងច្រើនអំពីកូនអញ្ចឹងគាត់អត់ទៅចាំដល់ថ្ងៃចិត្តសម្រាប់ទៅមកដល់ពេលទៅហើយមានហានិភ័យចាកូនគ្រប់ខែហើយអត់កើតអញ្ចឹងគាត់ប្រឈមនឹងការវះតែដល់ពេលខ្លះគាត់ដល់ថ្ងៃបើកឈឺពោះខ្លាំងរយៈពេល12-13ម៉ោងហើយនៅតែអត់ព្រមបើកទ្វារមាសទៀត
ដល់អញ្ចឹងធ្វើឲ្យគាត់មានបញ្ហាអញ្ចឹងមានហានិភ័យពេលហ្នឹងគឺត្រូវតែមានគ្រូពេទ្យជំនាញនិងឯកទេសនៅក្បែរបើអត់មានទេហានិភ័យគាត់គឺមានខ្ពស់អាចមេដានិងទារកក្នុងផ្ទៃគឺមានបញ្ហាប្រឈមដល់គ្រោះថ្នាក់អរគុណច្រើន ចាអរគុណច្រើនណាស់លោកស្រីចាអរគុណដែលបានផ្ដល់និងចែករំលែកនៅបទពិសោធន៍យ៉ាងក្បោះក្បាយសម្រាប់កំឡុងពេលពពោះក៏ដូចជាការសម្រាលក្តីដូច្នេះជាបន្តនេះខ្ញុំសូមគោរពអញ្ជើញលោកស្រីនិងទូរទស្សនិកជនតាមដានទស្សនារឿងរ៉ាវនៅក្នុងវគ្គទី 2 របស់យើងសូមអញ្ជើញចាយោងតាមគោលនយោបាយជាតិស្តីពីសុខភាពមាតាទារកនិងកុមារនៅអំឡុងពេលមានផ្ទៃពោះស្ត្រីជាមាតាគ្រប់រូបត្រូវទទួលការមកពិនិត្យផ្ទៃពោះយ៉ាងតិច4ដងដើម្បីដឹងពីសុខភាពម្ដាយនិងកូនក្នុងផ្ទៃរកឲ្យឃើញនូវសញ្ញាគ្រោះថ្នាក់និងព្យាបាលឲ្យទាន់ពេលវេលាដើម្បីទទួលបានការចាក់វ៉ាក់សាំងតេតាណូសថ្នាំជាតិដែកទទួលដំបូន្មានពីបុគ្គលិកសុខាភិបាលអំពីការបរិភោគអាហារបំផុតបន្ថែមអំពីអនាម័យខ្លួនប្រាណការបំបើកដោះកូនពេលវេលាសម្រាលនិងកន្លែងសម្រាលដែលរំពឹងទុកក្រោយពេលសម្រាលបិទរួចអ្នកម្ដាយក៏ត្រូវយកចិត្តទុកដាក់យ៉ាងខ្លាំងក្នុងការថែទាំសុខភាពរបស់ខ្លួនឡើងវិញដើម្បីជៀសវាងពីគ្រោះថ្នាក់ដល់អាយុជីវិតព្រមទាំងបញ្ហានានាដែលអាចជះឥទ្ធិពលចំពោះការពពោះលើកក្រោយបញ្ហាសុខភាពស្ត្រីក្រោយសម្រាលគឺអាចកើតមានឡើងចាប់ពីការសម្រាលរួចភ្លាមរហូតដល់សប្តាហ៍ទី8ឬអាចយូរជាងនេះចាជាទូទៅស្ត្រីរបស់យើងដែលគាត់បានមកទទួលសេវាហ្នឹងគឺគាត់មានភាពងាយស្រួលដោយសារយើងមានបុគ្គលិកដែលគាត់ទទួលរាក់ទាក់គាត់ជូនភ្ញៀវទៅដាក់ទៅតាមផ្នែកដែលគាត់ពិនិត្យមួយហើយនឹងមួយទៀតដោយសារយើងមានគ្រូពេទ្យដែលគាត់បានបញ្យល់ណែនាំពីបញ្ហាសុខភាពផ្នែកផ្ទៃពោះនិងការថែទាំផ្ទៃពោះហើយថែទាំក្រោយសម្រាលតាមរបៀបវ៉ាក់សាំងហ្នឹងគាត់បានពន្យល់ចាក់វ៉ាក់សាំងកូនឲ្យគាត់បានមកពិនិត្យឲ្យបានទៀងទាត់តាមពេលវេលាការណាត់របស់គ្រូពេទ្យអញ្ចឹងគាត់មានការជឿជាក់ហើយនឹងមានទំនុកចិត្តដោយសារយើងឃើញថាគ្រូពេទ្យយើងបានយកចិត្តទុកដាក់ហើយនឹងគ្រូពេទ្យដែលគាត់មានជំនាញច្បាស់លាស់ដើម្បីធ្វើឲ្យគាត់មកទទួលសេវានឹងបានល្អក្នុងអំឡុងពេលនៃការពពោះរយៈពេល9ខែ10ថ្ងៃស្ត្រីជាមាតាអាចនឹងជួបប្រទះនៅបញ្ហានានាដែលនឹងអាចកើតឡើងដោយមិនបានរំពឹងទុកដោយសារការប្រែប្រួលទៅតាមដំណាក់កាលនីមួយៗក្នុងនោះសញ្ញាគ្រោះថ្នាក់មួយចំនួនដែលអាចគំរាមកំហែងដល់សុខភាពម្ដាយនិងកូនក្នុងផ្ទៃដែលមាតាត្រូវយកចិត្តទុកដាក់និងត្រូវតាមដានសុខភាពសញ្ញាទាំងនោះមានដូចជាការធ្លាក់ឈាមការក្អួតចង្អោរធ្ងន់ធ្ងរចលនារបស់ទារកធ្លាក់ចុះអាការៈឈឺខុសធម្មតានិងគ្រុនផ្ដាសាយជាដើមពាក្យថាចាញ់កូនគឺមានន័យថាស្ត្រីគាត់ដឹងថាចាញ់កូនតែយើងត្រូវគិតថាសញ្ញាអីដែលស្ត្រីគាត់ដឹងថាចាញ់កូនវាមានតែសញ្ញាចង្អោរនិងក្អួតអានឹងវាជារោគសញ្ញាទូទៅនៃស្ត្រីមានផ្ទៃពោះហើយនៅពេលដែលគាត់មានផ្ទៃពោះគឺគាត់ចង្អោរក្អួតគាត់ដឹងថាគាត់មានផ្ទៃពោះហើយបូកជាមួយនឹងការបាត់រដូវមួយទៀតហើយអាចង្អោរក្អួតដែលមាននៅលើស្ត្រីហ្នឹងវាមានប្រហែលប្រមាណជា 75% ប៉ុន្តែការក្អួតហ្នឹងវាមិនធ្វើឲ្យស្ត្រីហ្នឹងមានបញ្ហាអីទេដោយសារមានការបម្រែបម្រួលអរម៉ូននៅអំឡុងពេលគាត់មានផ្ទៃពោះហ្នឹងគឺវាធ្វើឲ្យអរម៉ូនហ្នឹងវាផ្លាស់ប្ដូរធ្វើឲ្យគាត់មានការចាញ់កូនដែលវាមានចង្អោរក្អួតនឹងឯងប៉ុន្តែអាការចង្អោរក្អួតហ្នឹងប្រសិនបើយើងប្រហែលយើងអត់បានតាមដានយើងអត់បានមើលវាអាចកាលណាក្អួតចង្អោរធ្ងន់ធ្ងរទៅវាធ្វើឲ្យបាត់បង់ជាតិទឹកហើយនឹងបាត់បង់ទម្ងន់ការបាត់បង់ជាតិទឹកនិងការបាត់បង់ទម្ងន់ហ្នឹងបើសិនជាទុករយៈពេលយូរទៅទៀតវាអាចធ្វើឲ្យគាត់មានបញ្ហាកង្វះជាតិទឹកវាធ្វើឲ្យមានបញ្ហាមួយគេហៅថាស្ទះសរសៃឈាមវែងជ្រៅនិងទារកសម្រាលមកវាអត់គ្រប់គីឡូឬក៏កង្វះវីតាមីនបើសិនបើគាត់ក្អួតនឹងធ្ងន់ធ្ងរមានបាត់បង់ជាតិទឹកហើយនឹងបាត់បង់ទម្ងន់យើងត្រូវណែនាំគាត់ឲ្យមកមន្ទីរពេទ្យដើម្បីទទួលយកការព្យាបាលស្ត្រីជាមាតាទាំងអស់ត្រូវយកចិត្តទុកដាក់ខ្ពស់ក្នុងការពិនិត្យនិងពិគ្រោះជាមួយគ្រូពេទ្យនៅពេលមានផ្ទៃពោះនិងពេលសម្រាលបត់រួចដើម្បីចូលរួមទប់ស្កាត់អត្រាមរណៈមាតានិងទារកនៅក្នុងប្រទេសកម្ពុជាឲ្យកាន់តែប្រសើរឡើងក្នុងនោះពេលវេលាកំណត់ដែលស្ត្រីត្រូវមកពិនិត្យផ្ទៃពោះមុនពេលសម្រាលមានការពិនិត្យផ្ទៃពោះលើកទី1នៅមុន16សប្តាហ៍ការពិនិត្យលើកទី2នៅចន្លោះ24ទៅ28សប្តាហ៍ការពិនិត្យលើកទី3នៅចន្លោះ32ទៅ38សប្តាហ៍ការពិនិត្យលើកទី4គួរចន្លោះពី36ទៅ38សប្តាហ៍
សម្រាប់ការពិនិត្យសុខភាពក្រោយពេលសម្រាលគួរធ្វើឡើងនៅ3ដំណាក់កាលសំខាន់គឺដំណាក់កាលទី1បន្ទាប់ពីសម្រាលរួចរហូតដល់24ម៉ោងក្រោយដំណាក់កាលទី2 24ម៉ោងក្រោយសម្រាលរហូតចេញពីមន្ទីរពេទ្យពី5ទៅ7ថ្ងៃដំណាក់កាលទី3បន្ទាប់ពីចេញពីមន្ទីរពេទ្យរហូតដល់6ទៅ8សប្តាហ៍ជាចុងក្រោយគឺខ្ញុំក៏សំណូមពរឲ្យបងប្អូនស្ត្រីជាមេដាទាំងអស់គាត់ចូលរួមទទួលសេវាពិនិត្យសុខភាពនិងចាក់ថ្នាំបង្ការនិងថែទាំក្រោយសម្រាលនឹងឲ្យបានគ្រប់គ្នានឹងដើម្បីកាត់បន្ថយនៅបញ្ហាអត្រាមរណភាពម្ដាយនិងទារកដើម្បីឲ្យគាត់សម្រាលនឹងមានសុវត្ថិភាពហើយឲ្យគាត់មកសម្រាលនៅតាមមន្ទីរពេទ្យដែលមានគ្រូពេទ្យជំនាញដើម្បីកាត់បន្ថយនៅការគ្រោះថ្នាក់ទាំងម្ដាយទាំងកូនអញ្ចឹងយើងអាចមានសុវត្ថិភាពទាំងម្ដាយទាំងកូនហើយគាត់អញ្ជើញមកទទួលសេវានៅតាមមន្ទីរពេទ្យធំទីពេទ្យដែលគាត់ពេញចិត្តនឹងគាត់មកទទួលសេវាចា៎ចាសូមអរគុណបន្ទាប់ពីបានទស្សនានៅរឿងរ៉ាវនៅក្នុងវគ្គទី2របស់យើងនេះតើលោកស្រីយល់ឃើញថាការយកចិត្តទុកដាក់ចំពោះសុខភាពស្ត្រីនិងកុមារនេះមានអត្ថប្រយោជន៍យ៉ាងណាខ្លះដែរចំពោះគ្រួសារក៏ដូចជាសង្គមជាតិនោះចាចំពោះការយកចិត្តទុកដាក់ទៅលើស្ត្រីក៏ដូចជាកុមារហ្នឹងគឺមានសារៈសំខាន់ណាស់លោកអ្នកនាងប្រហែលជាបានជ្រាបហើយបើសិនជាសម្រាប់ស្ត្រីវិញដែលគាត់កំឡុងមានផ្ទៃពោះកំអីហ្នឹងគឺត្រូវការយកចិត្តទុកដាក់ខ្ពស់ដើម្បីមានសុខភាពល្អពេលដែលគាត់មានសុខភាពល្អធ្វើឲ្យកូនក្នុងផ្ទៃគឺកាន់តែមានសុខភាពល្អអញ្ចឹងពេលដែលគាត់សម្រាលចេញមកគឺមានសុខភាពល្អមាំមួនដែលកត្តាសុខភាពល្អនេះហើយដែលធ្វើឲ្យគ្រួសារគាត់សម្រាប់គ្រួសារហ្នឹងគឺមិនបាត់ចំណាយថវិកាមិនចាំបាច់ចំណាយពេលវេលាខាតពេលដើម្បីមើលថែស្ត្រីរូបនោះទេឬក៏កុមារនោះហើយម្យ៉ាងទៀតហ្នឹងយើងដឹងហើយមិនថាជាកុមារគាត់ជាទំពាំងស្នងឫស្សីបើសិនជាយើងបានយកចិត្តទុកដាក់ទៅលើគាត់ច្រើននោះធ្វើឲ្យសង្គមជាតិយើងក៏មានការអភិវឌ្ឍធនធានមនុស្សកាន់តែខ្ពស់ដោយសារតែពេលដែលគាត់សុខភាពល្អរឹងមាំនោះគឺធ្វើឲ្យគាត់មានបញ្ញាឆ្លៀសវៃមិនឈឺច្រើនធ្វើឲ្យគាត់មានឱកាសរៀនសូត្របានច្រើនមានឱកាសស្គាល់គេមានឱកាសទៅទីតាំងដែលច្រើនដែលមិនចាំបាច់យើងស្គីងសម្រាកលើក្រែពេទ្យដែលធ្វើឲ្យគាត់មិនមានចំណេះដឹងហើយពេលខ្លះអាចឈានទៅដល់ពិការភាពអញ្ចឹងការយកចិត្តទុកដាក់ទៅលើមាតាជាស្ត្រីក៏ដូចជាកុមារនោះគឺជាការអភិវឌ្ឍធនធានមនុស្សមួយដ៏សំខាន់ហើយក៏ជាចលករមួយដើម្បីអភិវឌ្ឍនៅសង្គមជាតិយើងមិនថាគ្រួសារឬក៏សង្គមជាតិប្រទេសជាតិយើងទេកាន់តែមានធនធានកាន់តែល្អរឹងមាំដើម្បីជួយអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនបន្ថែមទៀតចា៎ចាអរគុណណាស់លោកស្រីជាសំណួរចុងក្រោយហើយថាលោកស្រីយល់ថារាជរដ្ឋាភិបាលបានយកចិត្តទុកដាក់យ៉ាងណាខ្លះចំពោះសុខភាពស្ត្រីនិងកុមារនោះចាសូមអញ្ជើញតាមអានេះខ្ញុំសូមជាដំបូងសូមគោរពថ្លែងអំណរគុណទៅដល់សម្ដេចជហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាការយកចិត្តទុកដាក់របស់គាត់គឺកំឡុងលើកឧទាហរណ៍របស់នាងខ្ញុំផ្ទាល់កំឡុងខ្ញុំមានផ្ទៃពោះហ្នឹងមិនដូចខ្ញុំលើកមុនអញ្ចឹងគឺជាពេលដែលកូវីដកំពុងតែផ្ទុះចាពេលនោះក៏ខ្ញុំបានឆ្លងនៅជំងឺ COVID-19 កំឡុងពេលដែលខ្ញុំក៏ពពុះកូនអាយុបាន7-3ខែហើយដោយសារតែខ្ញុំទទួលបានវ៉ាក់សាំងមុននឹងមានកូនខ្ញុំបានវ៉ាក់សាំងចំនួន2លើកខ្ញុំចាប់ផ្ដើមមានកូនតែម្ដងតែបើតែខ្ញុំពិបាកមានកូនរយៈពេល5ឆ្នាំតែទទួលបានវ៉ាក់សាំងហើយខ្ញុំបាច់ទៅជាខែក្រោយមកខ្ញុំមានកូនដល់ពេលមានកូនហើយខ្ញុំគិតថាមិនគួរឲ្យជឿដល់ទៅពេលហើយដល់ពេលខ្ញុំធ្វើសម្រាប់នៅផ្ទះពេលដែលខ្ញុំពោះដល់អញ្ចឹងពេលខ្ញុំសម្រាប់នៅផ្ទះហ្នឹងខ្ញុំក៏បានឆ្លងពីបងនៅផ្ទះចាដែលគាត់រៀបចំបាយម្ហូបឲ្យយើងពេលដែលកំឡុងដែលឆ្លងនឹងហើយគឺថាប្រហែលជាមានហានិភ័យខ្ពស់សម្រាប់ខ្ញុំហើយពិបាកមានកូនហើយមកមានកូវីដទៀតអញ្ចឹងពេលដែលមានជំងឺកូវីដចូលមកមិនដឹងថាកូនខ្ញុំមានគ្រោះថ្នាក់ដល់ជីវិតដូចគេដែរឬអត់ព្រោះខ្ញុំឃើញគេផ្សេងគឺមានគ្រោះថ្នាក់ដល់ជីវិតដល់ទៅពេលហើយខ្ញុំក៏បានថែទាំសុខភាពតាមដែលក្រសួងសុខាភិបាលតែងតែប្រកាសដើម្បីទទួលបានសុខភាពហើយពេលដែលយើងមុននឹងចង់បានកូនអីគួរតែយើងទទួលចាក់វ៉ាក់សាំងហើយពេលដែលចាក់វ៉ាក់សាំងហើយយើង
ឆ្លងកូវីដក៏មិនមានបញ្ហាប្រឈមខ្ពស់ដែរគ្រាន់តែជាជំងឺធម្មតាជំងឺមួយដែលចូលមករាងកាយយើងប៉ុន្តែយើងមានប្រព័ន្ធធាតុផ្សំហើយយើងអាចប្រឆាំងគ្នាបានអញ្ចឹងយើងស៊ាំអត់មានបញ្ហាខ្ពស់ទេពេលនេះខ្ញុំក៏បានកាត់ចិត្តថាអត់អីទេអញ្ចឹងកូនរបស់ខ្ញុំនៅមានសុខភាពល្អហើយពេលនេះខ្ញុំនឹកឃើញដល់មុនគេគឺសម្ដេចតេជោតែម្ដងចាគឺលោកដោយសារលោកទៅកូនខ្ញុំមានសុវត្ថិភាពដោយសារលោកទៅខ្ញុំជាម្ដាយមានសុវត្ថិភាពរហូតដល់សម្រាប់កូនដោយសុវត្ថិភាពហើយនេះក៏ជាផ្នែកមួយជាបទពិសោធន៍របស់ខ្ញុំទេក៏ប៉ុន្តែអ្វីដែលខ្ញុំទទួលបានដឹងច្រើនជាងនោះគឺរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់ខ្ពស់ណាស់នៅក្នុងការលើកកម្ពស់សុខុមាលភាពរបស់មាតានិងទារកចានៅក្នុងនោះគឺតាមរយៈដែលខ្ញុំឃើញហ្នឹងបទពិសោធន៍ខ្ញុំគឺពេលដែលខ្ញុំទៅកាន់មន្ទីរពេទ្យមូលដ្ឋានហ្នឹងគឺទៅមន្ទីរពេទ្យរដ្ឋគឺខ្ញុំបានឃើញនៅផ្ទាំងប៉ានូចាគឺគេបានដាក់ឲ្យផ្ទាំងនៅតាមជញ្ជាំងរបស់មន្ទីរពេទ្យរដ្ឋហ្នឹងតើប្រាក់ចាប់ពេលដែលយើងមានផ្ទៃពោះហ្នឹងតើត្រូវចំណាយថវិកាមើលឲ្យអស់ប្រមាណហើយចំពោះកម្មការនីហ្នឹងតើគាត់ត្រូវបង់ប្រាក់ទេហើយគាត់ទទួលបានអត្ថប្រយោជន៍អីវិញអញ្ចឹងគ្រូពេទ្យពេលដែលខ្ញុំទៅដល់គាត់សួរថាបងអូនធ្វើការងារអីជាកម្មការនីទេបើសិនជាកម្មការនីគឺមានថវិកាជូនទៅទៀតចាពិនិត្យម្ដងបានចំនួនប្រមាណម៉ឺនហើយបានដល់លើកប្រមាណហើយកូននឹងទទួលបានវ៉ាក់សាំងចំនួនប្រមាណមុខដើម្បីមានសុវត្ថិភាពកុំឲ្យមានជំងឺផ្សេងចាហើយនៅក្នុងនោះនឹងអ្វីដែលពិសេសហ្នឹងគឺគាត់ថាពេលដែលយើងមានកំឡុងមានផ្ទៃពោះហ្នឹងគឺអាចចេញមុនម៉ោងចំពោះដែលយើងធ្វើជាកម្មការនីហើយយើងទទួលបានថវិកាហ្នឹងគឺលើសពី 100% ដូចជា 120% ទៀតកំឡុងមានផ្ទៃពោះសម្រាប់កម្មការនីអញ្ចឹងតាំងពីចាប់ផ្ដើមពោះកំឡុងពេលមានផ្ទៃពោះក្រៅសម្រាលរហូតដល់កូន2ឆ្នាំរាជរដ្ឋាភិបាលកម្ពុជាលោកបានដាក់គោលនយោបាយមួយចំនួនដែលផ្ដោតសំខាន់គឺក្នុងការលើកកម្ពស់សុខភាពរបស់មាតានិងទារកដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋគាត់យល់ដឹងខ្ពស់ម្យ៉ាងទៀតនាងខ្ញុំបានដឹងព័ត៌មានមួយចំនួនតាមក្រសួងសុខាភិបាលដោយសារគាត់ថាបច្ចុប្បន្នក៏ដូចជាកន្លងមកគឺរាជរដ្ឋាភិបាលតែងតែយកចិត្តទុកដាក់ខ្ពស់ក្នុងការលើកកម្ពស់សុខភាពមិនថាមាតានិងទារកទេគឺទូទៅធ្វើយ៉ាងម៉េចលើកកម្ពស់សុខុមាលភាពរបស់ប្រជាពលរដ្ឋកាន់តែល្អកាលណាគឺធនធានមនុស្សកាន់តែល្អในការហ្នឹងដូច្នេះការជួយទៅលើសុខភាពមាតានិងទារកគឺមានច្រើនសម្រាប់រដ្ឋាភិបាលប៉ុន្តែនៅក្នុងនោះនេះខ្ញុំក៏បានទទួលចានៅការលើកទឹកចិត្តផងដែរមួយចំនួនពេលដែលខ្ញុំកំឡុងមានផ្ទៃពោះហើយមានបញ្ហាប្រឈមហ្នឹងហើយខ្ញុំក៏បានមើលតាមកញ្ចក់ទូរទស្សន៍មួយចំនួននឹងបានតាមប្រព័ន្ធផ្សព្វផ្សាយគឺបានដឹងអំពីកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិហ្នឹងដែលមានសម្ដេចអតិប្របុរនីហ៊ុនសែនជាប្រធានហើយក៏ជាអិសរាជជនឆ្នើមថ្នាក់ជាតិលោកបានផ្សព្វផ្សាយច្រើនអំពីការលើកកម្ពស់ត្បិតតែគាត់សម្ដេចលោកមិនបានចូលរួមផ្ទាល់ក៏ប៉ុន្តែគាត់បានចូលរួមតាមរយៈការអប់រំផ្សព្វផ្សាយលើកកម្ពស់សុខភាពចាអញ្ចឹងការលើកកម្ពស់សុខភាពការយល់ដឹងទៅដល់ប្រជាពលរដ្ឋទៅតាមភូមិចំនួនហ្នឹងគឺបានចូលរួមចំណែកធ្វើឲ្យគាត់មកទទួលសេវាសុខភាពនៅឯមណ្ឌលសុខភាពឬក៏តាមមូលដ្ឋានសុខភាពមួយចំនួនហើយពេលហ្នឹងមកដល់នោះក៏មានទទួលបានប្រាក់កម្រៃជាការលើកទឹកចិត្តទៅដល់បងប្អូនដែលគាត់ស្ត្រីមានផ្ទៃពោះកុំឲ្យគាត់មានហានិភ័យពេលដែលគាត់ពោះអញ្ចឹងអ្នកខ្លះក៏មកពិនិត្យទេអញ្ចឹងដល់ពេលឮថាអូមកពិនិត្យអត់ថវិកាហើយទទួលបានថវិកាពីរាជរដ្ឋាភិបាលទៀតដែលផ្ដល់ជូនម្ដងប្រមាណចាម្ដងចំនួនប្រមាណម៉ឺនហើយសរុបទៅរហូតដល់កូនកើតចំនួនប្រមាណម៉ឺនហើយរហូតដល់កូន2ឆ្នាំតើបានអ្វីខ្លះហើយពេលនោះគាត់ក៏មានទឹកចិត្តសប្បាយរីករាយបានទាំងការយកទុកដាក់ពីថ្នាក់ដឹកនាំហើយគាត់ទទួលបានទាំងថវិកាដើម្បីជួយសម្រួលនៃជីវភាពរបស់គាត់ថែមទៀតចាចានាងខ្ញុំសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅណាស់លោកស្រីលក្ខណាដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមផ្ដល់នៅការសន្ទនាដែលជាការអនុវត្តផ្ទាល់របស់លោកស្រីក្នុងការទទួលនៅសេវាថែទាំសុខភាពក្នុងកំឡុងពេលពោះដែលជាអត្ថប្រយោជន៍ជូនដល់ទូទៅទស្សនិកជនជាពិសេសស្ត្រីដែលត្រៀមនឹងពោះក៏ដូចជាកំពុងពោះនោះបានទទួលយកនិងអនុវត្តតាមដើម្បីជាសុវត្ថិភាពសម្រាប់ស្ត្រីជាមេដាផ្ទាល់ក៏ដូចជាទារកចាអរគុណណាស់លោកស្រីចាចាទូរទស្សនិកជនជាទីមេត្រីនៅពេលនេះកិច្ចសន្ទនារវាងនាងខ្ញុំនិងវាគ្មិនកិត្តិយសបានមកដល់ទីបញ្ចប់ជាបន្តសូមគោរពអញ្ជើញតាមដានទស្សនាចំណាប់អារម្មណ៍របស់កម្មវិធីសូមអរគុណមានសារអំពាវនាវថាគ្រប់ស្ថាប័នពាក់ព័ន្ធទាំងអស់ទាំងជាតិនិងអន្តរជាតិបន្តជួយវិនិយោគគាំទ្រដល់ការងារសុខភាពមាតាទារកនិងកុមារ
ពិសេសជួយលើកការងារបណ្ដុះបណ្ដាលនិងវិក្រិតការដល់មន្ត្រីបុគ្គលិកសុខាភិបាលអាជ្ញាធរមូលដ្ឋានអ្នកអប់រំផ្សព្វផ្សាយនៅតាមសហគមន៍ឲ្យទទួលបានចំណេះដឹងនិងជំនាញពិតប្រាកដកម្មវិធីអិសរាជជនឆ្នាំថ្នាក់ជាតិដែលលោកអ្នកនាងបានតាមដានទស្សនាអំបញ្ញនេះបានមកដល់ទីបញ្ចប់កម្មវិធីលើកក្រោយក្រុមផលិតនឹងលើកយកប្រធានបទថ្មីៗមកបង្ហាញជូនកម្មវិធីអិសរាជជនឆ្នាំថ្នាក់ជាតិមានផ្សាយជូនទស្សនានៅម៉ោង 8 យប់ថ្ងៃប្រហ័សនិងផ្សាយឡើងវិញលើកទី1ម៉ោង 10 ព្រឹកថ្ងៃសុក្រលើកទី2ម៉ោង 4 រសៀលថ្ងៃអាទិត្យរៀងរាល់ចុងខែនីមួយៗលោកអ្នកក៏អាចទស្សនាវីដេអូកម្មវិធីនេះបានតាមរយៈ website www.redcross.org.kh និងទំព័រ Facebook កាកបាទក្រហមកម្ពុជា Cambodia Red Cross ដែលបានបង្ហាញជូននៅលើកញ្ចក់ទូរទស្សន៍ស្រាប់ខ្ញុំបាទនិងក្រុមផលិតសូមអរគុណសូមជម្រាបលានៅសល់100ថ្ងៃទៀតនៅសល់100ថ្ងៃទៀតប៉ុណ្ណោះនៅសល់100ថ្ងៃទៀតប៉ុណ្ណោះ100 days to go until SEA Games 2023សម្ដេចតេជោហ៊ុនសែនមេដឹកនាំដែលប្រកាន់ខ្ជាប់ការសន្តោសប្រណីនិងស្មារតីបង្រួបបង្រួមជាតិសុខសន្តិភាពការអភិវឌ្ឍនិងភាពសុខដុមរមនាក្នុងសង្គមខ្មែរដែលយើងបានស្គាល់នាពេលបច្ចុប្បន្ននេះមិនមែនកើតឡើងដោយចៃដន្យនោះទេប៉ុន្តែវាគឺជាផ្លែផ្កាដែលកើតចេញពីទស្សនវិជ្ជាដឹកនាំប្រកបដោយការសន្តោសប្រណីនិងស្មារតីបង្រួបបង្រួមជាតិរបស់សម្ដេចតេជោហ៊ុនសែនប្រមុខដឹកនាំកម្ពុជាក្នុងមុខតំណែងជាអ្នកកាច់ចង្កូតនាវាកម្ពុជារយៈពេលជាង38ឆ្នាំមកនេះមេដឹកនាំខ្មែររូបនេះមិនដែលមើលរំលងទាល់តែសោះនយោបាយបង្រួបបង្រួមជាតិគោលការណ៍គ្រឹះនៃនយោបាយបង្រួបបង្រួមជាតិគឺការសន្តោសប្រណីនិងអភ័យទោសដល់អ្នកដែលធ្លាប់ប្រឆាំងបើទោះបីជាពួកគេបានប្រើពាក្យសម្ដីធ្វើសកម្មភាពលើសលួសមកលើខ្លួនយ៉ាងណាក្តីសម្រាប់មេដឹកនាំខ្មែររូបនេះសេចក្តីសុខរបស់ប្រទេសជាតិនិងប្រជាពលរដ្ឋគឺជាអាទិភាពចម្បងជាងអ្វីៗទាំងអស់ដើម្បីសេចក្តីសុខរបស់ប្រទេសជាតិនិងប្រជាពលរដ្ឋសម្ដេចតេជោហ៊ុនសែនតែងតែសន្តោសប្រណីដល់អ្នកដែលធ្លាប់ប្រព្រឹត្តកំហុសពីអតីតកាលដែលបានទទួលស្គាល់កំហុសរបស់ខ្លួននិងបង្ហាញចេតនាចង់កែប្រែដើម្បីចូលរួមចំណែកកសាងភាពសុខដុមរមនារបស់សង្គមជាតិជាក់ស្ដែងចុងក្រោយនេះប្រមុខដឹកនាំនៃរាជរដ្ឋាភិបាលគណបកប្រជាជនកម្ពុជាបានផ្ញើសារម្ដងហើយម្ដងទៀតទៅកាន់ក្រុមអ្នកនយោបាយប្រឆាំងជ្រុលនិយមនៅក្រៅប្រទេសឲ្យវិលត្រឡប់ចូលស្រុកវិញដោយគ្មានការយកទោសពីអ្វីឡើយលើកលែងតែអ្នកដែលមានដីកាតុលាការតាមចាប់ខ្លួនខ្ញុំក៏ចង់យកឱកាសនេះអពាវនាវអញ្ជើញបងប្អូនខ្មែរដែលរស់នៅក្រៅប្រទេសមកលេងស្រុកខ្មែរដើម្បីមើលឲ្យឃើញផ្ទាល់ភ្នែកនៅសមិទ្ធផលនៃការរីកចម្រើននៃប្រទេសជាតិរបស់ខ្លួនខ្ញុំអពាវនាវឲ្យបងប្អូនមកលេងស្រុកព្រោះ
ដើម្បីជៀសវាងនៅការចាញ់បោកណាមួយនៅការឃោសនាអកុសលរបស់អ្នកដែលគេចង់មូលបកាច់សភាពការបងប្អូនមួយចំនួនព្រួយបារម្ភអត់ហ៊ានមកស្រុកដោយសារតែធ្លាប់គ្រប់ត្របកប្រឆាំងធ្លាប់ជីតាម Facebook អត់ហ៊ានមកស្រុកខ្ញុំសូមយកឱកាសនេះបញ្ជាក់បន្តិចប្រទេសនេះគឺជាប្រទេសកម្ពុជាជាប្រទេសទាំងអស់គ្នាអ្នកដែលមិនមានដីកាតុលាការតាមចាប់ខ្លួនទេអ្នកនោះទោះបីធ្លាប់ជារដ្ឋាភិបាលអត់មានពាក្យបណ្ដឹងណាទៅតុលាការទេគឺអ្នកនោះមកបានអត់មានបញ្ហាទេអត់មានបញ្ហាទេរាប់ទាំងអ្នកដែលមានដីកាចាប់ខ្លួនបើសិនជាចង់ឲ្យគេចាប់មកវាអត់មានតោះខុសទេនេះមិនមែនជារឿងថ្មីទេសម្រាប់មេដឹកនាំកម្ពុជារូបនេះគេនៅចាំបានយ៉ាងច្បាស់ថាសូម្បីតែពួកខ្មែរក្រហមដែលធ្លាប់ប្រយុទ្ធស៊ីសាច់ហុតឈាមគ្នាពីអតីតកាលក៏គង់តែមេដឹកនាំកម្ពុជាឈ្មោះដៃជូសែនអាចអត់ទោសឲ្យបានដែរឲ្យតែជាតិបានសុខតើមានអ្នកណាសាហាវជាងពួកប៉ុលពតដែលបានកាប់សម្លាប់មនុស្សគ្មានត្រាប្រណីតើមានកម្លាំងនយោបាយណាធ្លាប់ប្រឆាំងជាមួយរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនខ្លាំងជាងពួកខ្មែរក្រហមប៉ុន្តែទីបំផុតអតីតមេដឹកនាំខ្មែរក្រហមបានមកអង្គុយពិសាអាហាររួមតុជាមួយសម្ដេចដេជោទាំងអស់នយោបាយប្រកបដោយព្រហ្មវិហារធម៌ការសន្តោសប្រណីនិងអភ័យទោសដល់គូបដិបកនេះហើយដែលជាមូលដ្ឋានគ្រឹះក្នុងការនាំមកនៅសន្តិភាពពេញលេញជូនប្រទេសជាតិនិងប្រជាពលរដ្ឋតាមរយៈនយោបាយឈ្នះឈ្នះដោយមិនចាំបាច់ចំណាយគ្រាប់កាំភ្លើងនិងជីវិតមនុស្សឡើយក្រោយពីរំលាយកម្លាំងយោធានិងអង្គការចាត់តាំងនយោបាយរបស់ខ្មែរក្រហមរួចមកនយោបាយសន្តោសប្រណីនិងអភ័យទោសក៏ត្រូវបានបន្តអនុវត្តចំពោះអ្នកនយោបាយបដិបកផ្សេងទៀតជាប្រចាំជាក់ស្ដែងមិនថាតែអតីតមេដឹកនាំខ្មែរក្រហមប៉ុណ្ណោះទេសូម្បីអតីតអ្នកនយោបាយប្រឆាំងមកពីគណៈបកនានាក៏សុទ្ធតែទទួលបានការសន្តោសប្រណីក្នុងស្មារតីបង្រួបបង្រួមជាតិនេះដែរមន្ត្រីអតីតគណៈបកនានាដែលកំពុងបម្រើការក្នុងជួររាជរដ្ឋាភិបាលឬកំពុងរស់នៅដោយសុខសាន្តក្នុងទឹកដីកម្ពុជាគឺជាឧទាហរណ៍ជាក់ស្ដែងដែលបង្ហាញពីនយោបាយសន្តោសប្រណីនិងស្មារតីបង្រួបបង្រួមជាតិរបស់រាជរដ្ឋាភិបាលដឹកនាំដោយសម្ដេចតេជោហ៊ុនសែនក្រៅពីអ្នកនយោបាយក៏នៅមានអ្នកវិភាគសង្គមនិងសកម្មជន Facebook ជាច្រើនទៀតដែលធ្លាប់តែវាយប្រហារយ៉ាងជូរចត់និងយ៉ាងអយុត្តិធម៌បំផុតមកលើរាជរដ្ឋាភិបាលជាពិសេសមកលើបុគ្គលសម្ដេចតេជោហ៊ុនសែននិងក្រុមគ្រួសារដោយផ្ទាល់យ៉ាងណាក្តីក៏សម្ដេចនៅតែផ្ដល់ការសន្តោសប្រណីអត់ទោសជានិច្ចឲ្យពួកគេទទួលកំហុសនិងព្រមកែអរិយាប័ត្ររបស់ខ្លួនមករកផ្លូវត្រូវនិងផ្លូវបង្រួបបង្រួមរវាងខ្មែរនិងខ្មែរវិញការអំពាវនាវឲ្យបងប្អូនខ្មែរនៅក្រៅប្រទេសចូលមកក្នុងប្រទេសកំណើតរបស់ខ្លួនវិញសិននោះទើបដឹងច្បាស់ថាជាការធ្វើប្រជាពិធដ្ឋឬមិនប្រជាពិធដ្ឋពីព្រោះជានិច្ចកាលគោលជំហរដ៏ជាក់លាក់បំផុតនិងទឹកចិត្តសន្តោសប្រណីនេះបានបង្កប់យ៉ាងជ្រៅក្នុងក្រអៅបេះដូងពោពេញដោយគុណធម៌របស់សម្ដេចតេជោហ៊ុនសែនប្រមុខនៃរាជរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាជាយូរមកហើយបច្ចុប្បន្ននេះគេអាចចាត់ទុកថាគឺជាឱកាសល្អបំផុតមួយទៀតសម្រាប់ក្រុមអ្នកនយោបាយជ្រុលនិយមនៅក្រៅប្រទេសដែលទទួលបានការសន្តោសប្រណីពីសម្ដេចតេជោហ៊ុនសែនដោយសម្ដេចបានអំពាវនាវឲ្យពួកគេវិលចូលស្រុកវិញបានគ្រប់ពេលចំណែកពលរដ្ឋខ្មែរដែលរស់នៅឯនាយសមុទ្រហើយដែលធ្លាប់រិះគន់វាយប្រហារមកលើរាជរដ្ឋាភិបាលក៏អាចវិលចូលស្រុកវិញបានទាំងអស់ដោយគ្មានការភ័យខ្លាចឡើយលើកលែងតែជនជ្រុលនិយមម្នាក់ឬមួយក្តាប់តូចដែលមិនព្រមកែប្រែប៉ុណ្ណោះដែលរាជរដ្ឋាភិបាលត្រូវប្រើវិធានការកម្ចាត់ចោល
នៅមនោគមវិជ្ជានយោបាយជ្រុលនិយមនេះឲ្យអស់ពីកម្ពុជាតាមគ្រប់រូបភាពបច្ចុប្បន្ននយោបាយសណ្ដោះប្រណីនិងស្មារតីបង្រួបបង្រួមជាតិរបស់សម្ដេចតេជោហ៊ុនសែនកំពុងជ្រួតជ្រាបដល់មនុស្សគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសមានពលរដ្ឋខ្មែរជាច្រើនមិនថាកំពុងរស់នៅក្នុងប្រទេសឬនៅឯនីសមុទ្រឡើយបាននឹងកំពុងភ្ញាក់រលឹកដោយចាក់ចោលក្រុមអ្នកនយោបាយជ្រុលនិយមមួយក្តាប់តូចទាំងនោះហើយងាកមករួមរស់ក្នុងជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាវិញខ្មែរនៅឯនីសមុទ្រជាច្រើនបានមកលេងស្រុកកំណើតហើយបានភ្ញាក់ខ្លួនថាកន្លងទៅពួកគេពិតជាបានចាញ់បោកក្រុមអ្នកនយោបាយជ្រុលនិយមដែលនិយាយបំភ្លៃការពិតពីកម្ពុជាពេលមកដល់មាតុភូមិកំណើតពួកគេពិតជាបានកោតស្ញប់ស្ញែងយ៉ាងក្រៃលែងចំពោះការអភិវឌ្ឍដ៏ខ្លាំងសម្បើមនៃប្រទេសកម្ពុជាក្នុងសម័យតេជោសែនដែលមានសភាពខុសគ្នាស្រឡះពីពាក្យឃោសនាអកុសលរបស់ក្រុមអ្នកនយោបាយជ្រុលនិយមនិងជាការអភិវឌ្ឍដែលប្រទេសកម្ពុជាមិនដែលបានជួបប្រទះទាល់តែសោះក្នុងប្រវត្តិសាស្ត្ររបស់ខ្លួននេះគឺជាហេតុផលដែលអ្នកនយោបាយជ្រុលនិយមមួយក្តាប់តូចនោះកំពុងឯកោនិងឈានទៅរលំរលាយទាំងស្រុងនាពេលខាងមុខនេះនយោបាយសណ្ដោះប្រណីនិងស្មារតីបង្រួបបង្រួមជាតិរបស់សម្ដេចតេជោហ៊ុនសែនកំពុងបង្កើតឲ្យមានចលនាមហាសាមគ្គីជាតិខ្មែរដ៏ធំមួយហើយកាន់តែរីកធំឡើងជាលំដាប់មហាសាមគ្គីជាតិខ្មែរនេះនឹងនាំនាវាកម្ពុជាឆ្ពោះទៅកាន់ត្រើយសុខសាន្តដោយគ្មាននរណាអាចរារាំងបានឡើយយើងទាំងអស់គ្នាចូលរួមសូមចូលរួមខ្ញុំចូលរួមខ្ញុំច្បាស់ជាចូលរួមខ្ញុំពិតជាចូលរួមខ្ញុំច្បាស់ជាចូលរួមខ្ញុំច្បាស់ជាចូលរួមខ្ញុំចូលរួមសូមអបអរសាទរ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 អបអរសាទរកម្ពុជាអបអរសាទរកម្ពុជាសូមអបអរសាទរកម្ពុជាធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍ SEA Games Asian Para Games ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះចូលរួមរាប់ថយក្រោយជាមួយខ្ញុំ100ថ្ងៃអបអរសាទរការរាប់ថយក្រោយ100ថ្ងៃ100ថ្ងៃ100ថ្ងៃវ៉ាវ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 100ថ្ងៃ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 វ៉ាវព្រឹត្តិការណ៍100ថ្ងៃអត់មិនបាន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  SEA Games ច្បាស់ណាស់ច្បាស់ណាស់បងច្បាស់ណាស់បងអបអរសាទរ SEA Games Para Games 2023យើងចូលរួមរាប់ថយក្រោយ100ថ្ងៃព្រឹត្តិការណ៍ SEA Games 2023ឈ្មោះទៅ SEA Games និង Asian Para Games 2023កម្ពុជាធ្វើជាម្ចាស់ផ្ទះ
តើលោកអ្នកចិត្តរៀបអាពាហ៍ពិពាហ៍មែនទេហើយពិបាករកក្រុមហ៊ុនថតវីដេអូផ្សាយផ្ទាល់ដែលមានគុណភាពមែនទេអស់កង្វល់រ៉ាទីកាជាក្រុមហ៊ុនទទួលស្គាល់លំដាប់អន្តរជាតិលើសេវាកម្មថតផ្សាយផ្ទាល់គ្រប់កម្មវិធីកម្រិត 4K ដំបូងបង្អស់នៅកម្ពុជារ៉ាទីកាប្រើប្រាស់ឧបករណ៍ទំនើបម៉ាកល្បីៗធានាគុណភាពការផលិតតាមបច្ចេកវិទ្យាទាន់សម័យរ៉ាទីកានឹងជួយធ្វើឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអស្ចារ្យលោកអ្នកនឹងបានឃើញរាល់សកម្មភាពក្នុងពិធីទៅលើកញ្ចក់ទូរទស្សន៍ទំហំធំកម្រិត 4K និងការបញ្ចាំងលើផ្ទាំងក្រណាត់សព្រមទាំង LED ដែលមានរូបភាពច្បាស់ត្រជាក់ភ្នែកសូមអញ្ជើញកក់ពីឥឡូវនេះតាមរយៈលេខទូរស័ព្ទ012 823 848 017 838 889និង016 823 848រ៉ាទីកាទំនុកចិត្តការទទួលខុសត្រូវនិងគុណភាពខ្ពស់ You're watching EAC News. Thanks for joining us. Prime Minister Hun Sen has requested the new Japanese ambassador to Cambodia, Ueno Atsushi, to support the upcoming SEA Games, which the kingdom will host in May, by encouraging tourists to come and promoting direct flights from Japan to Cambodia. EAC News reporter Anthony Ellis has the details. Prime Minister Hun Sen requested that this while receiving Ambassador Ueno Atsushi at the Peace Palace on Wednesday morning. During the meeting, the Japanese ambassador said that the relationship between Japan and Cambodia is at its best it has been so far. He affirmed that during his mission as the Japanese official representative to Cambodia, he will work to further strengthen this good relationship by promoting tourism investment and especially supporting Cambodia while it hosts the SEA Games.
Prime Minister Hun Sen expressed his warm welcome to the new Japanese ambassador and agreed with his plan to contribute to the organisation of the SEA Games in Cambodia by encouraging tourists to visit the kingdom and promoting direct flights to Cambodia from Japan. At the same time, the Prime Minister also asked Ambassador Unyao Sushi to promote the growth of Japanese trade and investments to Cambodia. Modern Cambodian-Japanese relations began in 1953 and have continued to present day. 2023 marks the 7th anniversary of this diplomatic relationship, and the Prime Minister Hun Sen has confirmed that Cambodia and Japan will upgrade their cooperation to a level of comprehensive strategic partnership to commemorate this historic milestone. Anthony Ellis, EAC News. You're watching EAC News. Thanks for joining us. Bokatao master Kroma Mia San Kim Sien has stated that free boxing, now more widely known called Kun Khmer, is a name that the French used during France's colonization of Cambodia. Master San Kim Sien claims that Kun Khmer derives from Kun Bokatao, a martial art that the ancestors of the Angkorian period practiced and left behind for future generations. EAC News sat down with the Bokatao master for an exclusive interview to learn more about the history of Kun Khmer. 78-year-old Master San Kim Sien explained that current Kun Khmer competitions are different from those of the previous generation. In the past, most Kun Khmer boxing matches ended with a fight to the death. You only won if you survived. គឺដូនតាយើងហ្នឹងឯងប៉ុន្តែបើរយៈក្រោយមកបារាំងឃើញវាពិបាកភ្នែកទី1វាយងាប់អញ្ចឹងដៃគូហ្នឹងមិនមែនហាត់មួយឆ្នាំទេណាអត់មកថាខ្ញុំឈ្នះខ្ញុំហាត់សិន10 20ឆ្នាំណាអ្នកចាញ់ខ្ញុំងាប់ហ្នឹងក៏ហាត់ប៉ុណ្្នឹងដែរគាត់ថាគាត់កម្លាំងមិនដល់ខ្ញុំសិលមិនដល់ខ្ញុំគាត់ងាប់អញ្ចឹង10 20ឆ្នាំងាប់អ្នកខ្លាំងកែមួយ ឆ្នាំក្រោយងាប់អ្នកខ្លាំងបកែមួយទៀតមានប្រមាណ10000នាក់វាគុំតែងាប់អស់នឹងឯងព្រោះនៅសល់អ្នកបកែនៅសល់តែប្រមាណអ្នកទេអញ្ចឹងហើយបារាំងគេគិតមកថាកុំធ្វើអញ្ចឹងវាយងាប់អញ្ចឹងអត់កើតទេអញ្ចឹងឈប់វាយឲ្យងាប់ទៅ According to Master San Kim Sien, the French called it free boxing because it was a type of boxing that allowed fighters the right to perform their moves freely and without restriction, while in the present day, the rules of the fight are limited to more than 20 martial art techniques. He added that in the old days, fighters would wrap raw thread with seashells placed around their knuckles and then would proceed with a ceremony that involved grinding glass into powder, mixing it with a plant and dipping this mixture into resin, while their martial art coach chanted to awaken the spiritual magic. Kun Khmer matches were also previously played out in the field like Bokatao, and it was only under French colonization that competitions began to be organized in boxing rings, which is a practice that has continued into the current day. The Bokatao master further explained that before competitions, fighters always salute and honor their past Kun Khmer teachers and coaches who have passed away in a ceremony called Kun Kru. They regard their old teachers as gods of their sport, so when one teacher passes away, they continue to pray to them and pass on the practice from one generation to another. Hence, fighters even continue to pray and honor Kun Khmer teachers that they did not train under in real life, as these teachers still represent the soul of the martial art and are considered a god of the sport. In this way, the names and souls of the Kun Khmer fighters and teachers that preceded them still remain in all fighters' hearts. So prior to any match, Kun Khmer boxers will kneel down, worship, and pay their respects to their teachers. They can light incense, or if there is no incense, they must raise 10 fingers while praying. According to Master San Kim Sien, there are many methods of worship to commemorate the Kun Kru, such as Keno, Riyahu Chapchan, and the rice harvester, which is accompanied by traditional Khmer music. Many carvings depicting Kun Khmer fighting styles can be found in ancient temples such as Priyakan, Tapram, Banti Samrai, Lak Niang, Angkor Wat, and Pre. You're watching EAC News. Thanks for joining us. The Presre Ikanavarman Museum of Economy and Money, also known as Sosoro, is holding a temporary exhibition until the end of April on King Sisawat's visit to France in 1906. The main museum also presents a global overview of Cambodia's history over the last 2,000 years with an additional economic and monetary angle. EAC News reporter Anthony Ellis has the story.
Sosoro is a hidden gem located on Street 106 and heritage building that used to be a municipal building in 1908 near the century-old Central Post Office in Phnom Penh. The museum is holding a temporary exhibition until the end of April on King Sislawat's visit to France in the early 1900s. EAC News had a chance to speak with Blas Killen, the co-director of Sosoro Museum, about the special temporary exhibition. He explained the journey of the King Sislawat's visit to France in 1906 and how well he was loved in France. It's a very important event in Cambodian history for political, diplomatic and also cultural reasons. It's also the first time that the Cambodian king would travel all the way to the west. Touring the museum, the main building is where Sosoro hosts its contemporary and interactive exhibitions, including numerous of touchscreens, audio-visual programs and games that visitors can play to test what they have learned. This museum has two specificities, if I may. The first one is that it takes a historical approach to what is being presented here. And so it is probably the only place in the country where you have a whole overview of 2,000 years of Cambodia's history from the time of Funan all the way until nowadays. The second characteristic is that this is a very modern and interactive museum. So you will see as we walk through the museum that there is a lot of video podcasts, touchscreens, computers, quizzes, games, puzzles for the visitor to discover knowledge by themselves. Killen particularly highlights the gold coin that weighs less than 6 grams and is the oldest coin minted by the Khmer king found until now, with a coin press so featured also in the museum garden. This coin is again the most ancient coin issued by a Cambodian king that has been discovered so far, and it was discovered only about 10 years ago, and there is only one such occurrence of this coin. Killen also went through one of the digital demonstrations in the museum, showcasing the relationship between the currency and national identity. His Majesty the King, we even made a video to show that every portrait of the king that is displayed on the banknote is actually chosen from a significant royal activity of His Majesty. So here, for instance, you see every year on the 9th of November, His Majesty goes to the Independence Monument to pay respect and celebrate the independence. And the very moment where he's looking at the Independence Monument here is displayed on the banknotes. Sosoro has been designed to provide a unique perspective on Cambodia's history, offers a sharper grasp on the consistent interaction between money, economic and politics. Tickets to the museum are 2,000 ril for children and students of all nationalities, 4,000 ril or $1 for Cambodians, and 20,000 ril or $5 for foreigners. Meanwhile, administration's fee for the temporary exhibit on King Sislawat's trip to France, which will be featured in the museum until the end of April, is for free. So there we have just a special tour from the co-director of Sosoro, Blas, where he gave us a tour on the history of the money of Cambodia, which is known as loi. We're standing next to one of the rarest coins that is here still in Cambodia, which was found only just 10 years ago and one of a kind. It's worth coming to have a look into history, where they hold different exhibitions, where we also saw the king in the 1900s, 1905, travel from Cambodia to France, where he got to meet the local people and he was well received and well loved in France. So it's worth to come in to see Sosoro Museum here in the heart of Phnom Penh. This is Anthony Ellis, EAC Insight. Thanks for watching. You're watching EAC News. Thanks for joining us. The Minister of Tourism, Thong Khon, has announced that Chinese tourists can pay with yuan for all tourism services during their visits to Cambodia. The tourism minister informed the media of this matter at the Phnom Penh International Airport while welcoming the first commercial flight of Chinese tourists to Cambodia this year on Tuesday morning. The Cambodian Ministry of Tourism has expressed that it is ready to welcome Chinese tourists through the China Ready strategy, which will provide training to tourism services in Cambodia so they can better facilitate Chinese tourists during their visits to the kingdom, including allowing the use of Chinese currency in Cambodia. Minister Thong Khon said, in particular, the royal government has allowed for payments to be made in yuan at all hotels, restaurants, and tourism services. All can receive yuan. The Chinese government reopened its borders earlier this year, allowing people to finally travel abroad again. The Cambodian Minister of Tourism has estimated that 800,000 to 1 million Chinese tourists will visit Cambodia this year, while the total number of international tourists expected to travel to Cambodia this year by water, land, or air is at around 3 to 4 million.
You're watching EAC News. Thanks for joining us. The Apsara National Authority have announced that Tonle Snuot, an ancient reservoir built by Khmer ancestors during the Angkorian period, has been reinstated after centuries of being dried up. The Tonle Snuot is located in the north of Angkor Thom, about 400 meters from the Dei Chanang Gate in Siem Reap Province. East of the reservoir is Brekhan Temple, while in the west is Tonle Snuot Temple, which was one of the 4 ancient hospitals located around Angkor Thom during the reign of King Jayavarman VII in the late 12th and early 13th centuries. According to the Apsara National Authority, the ancient reservoir is 800 meters long and 400 meters wide and was damaged and dried up due to abandonment and lack of care for centuries. However, thanks to the participation of monks, local villagers, local authorities, and the Apsara National Authority, the reservoir has now been fully reinstated, including the complete restoration of a dam, the construction of a sluice gate, and the installation of an ancient irrigation system, which can permanently store about 750,000 cubic meters of water. The Apsara National Authority states that the reinstitution of Tonle Snuot is in line with the project to restore the ancient irrigation system in the Angkor area, to protect the Angkor site and Siem Reap city from flooding during the rainy season, and to also store water in the ancient reservoirs, moats, bares, and canals of the temples to support them, enhance the value of the cultural landscape, as well as to ensure there is enough water available to the locals for everyday use.ខ្ញុំបាទសូមគោរពជម្រាបសួរសម្ដេចទ្រង់អាយដាមលោកជំទាវលោកស្រីទូរទស្សនិកជនជាទីគោរពនេះជាកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិជាកម្មវិធីដែលបង្កើតឡើងតាមគំនិតផ្ដួចផ្ដើមសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាអិសរាជជនឆ្នើមថ្នាក់ជាតិនៃវេទិកាភាពជាអ្នកដឹកនាំតំបន់អាស៊ីប៉ាស៊ីហ្វិកឆ្លើយតបមេរោគអេដជំងឺអេដនិងការអភិវឌ្ឍនៅកម្ពុជានិងជាអិសរាជជនឆ្នើមថ្នាក់ជាតិនៃផែនការសកម្មភាពរួមអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសុខភាពស្ត្រីនិងកុមារឆ្ពោះទៅទិវាជាតិសុខភាពមាតាទារកនិងកុមារ21កុម្ភៈនិងជាកិច្ចស្វាគមន៍ឆ្នាំថ្មីឆ្នាំ2023នេះកម្មវិធីសូមអនុញ្ញាតបង្ហាញជូនវគ្គទី1សេវាកម្មនានានៅមជ្ឈមណ្ឌលជាតិគាំពៀមាតានិងទារកវគ្គទី2គ្រូពេទ្យជំនាញនិងស្ត្រីមកទទួលសេវាកម្មកម្មវិធីមានវាគ្មិនកិត្តិយសគឺលោកស្រីសយច័ន្ទលក្ខណាអ្នកទទួលសេវាថែទាំសុខភាពមាតាទារកនិងកុមារនិងបំភ្លឺសំណួរមួយចំនួនទាក់ទងនឹងរឿងរ៉ាវខាងលើនេះជាកិច្ចចាប់ផ្ដើមលោកយូសំលៀងនឹងបង្ហាញជូនចំណាប់អារម្មណ៍ក៏ដូចជាមតិយោបល់របស់ប្រជាពលរដ្ឋសូមអរគុណលោកទុំចន្ទធីជាបន្តសូមអញ្ជើញទស្សនាសម្រងមតិមហាជនរបស់កម្មវិធីបងចាប់ពីពេលពោពោះពេលឆ្លងទន្លេក៏ដូចជាពេលក្រោយពេលដែលឆ្លងទន្លេតើបងយល់ថាបុរសជាស្វាមីគួរទទួលខុសត្រូវចំពោះភរិយាយ៉ាងណាខ្លះដែរបងចំពោះខ្ញុំយើងជាស្វាមីពេលដែលប្រពន្ធទៅនឹងពោះយើងគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាព្រោះវាអាចនឹងមានហានិភ័យគ្រប់ពេលដោយសារតែគាត់ពីមុនអត់មានកពេលដែលគាត់មានកគាត់ពិបាកទាំងការដើរទាំងការហូបចុកទាំងការគេងអញ្ចឹងយើងត្រូវមើលថែឲ្យដល់ទាំងអស់គ្នាដើម្បីជាសុវត្ថិភាពកូនយើងផងនិងប្រពន្ធយើងផងពេលគាត់សម្រាយើងត្រូវមើលការខុសត្រូវបាយទឹកគាត់ខោទឹកនោមកូនដល់កូនត្រូវយើងអ្នកគ្រប់គ្រងទាំងអស់បាទហើយមួយទៀតយើងធ្វើអាហ្នឹងហើយមិនមែនថាប៉ុណ្ណឹងយើងវាមិនដល់គាត់ទេគាត់មានកូនមានអីហើយយើងគ្រាន់តែជាអ្នកមើលថែគាត់ពេលគាត់ឈឺស្កាត់ទៅបន្ទប់ទឹកអីយើងត្រូវហៀគាត់អីចឹងបងបាទក្នុងនាមជាមនុស្សប្រុសហើយជាមេគ្រួសារនៅក្នុងគ្រួសារមួយកាលណាប្រពន្ធឬភរិយាគាត់មានផ្ទៃពោះចាប់ពីមួយខែឡើងទៅយើងតែងតែប្រុងប្រៀបឲ្យគ្រប់លក្ខណៈតាំងពីលុយកាក់និងសម្ភារៈផ្សេងសម្រាប់ទទួលទារកនៅថ្ងៃដែលសម្រាប់កូនបងពេលខ្លះយើងនៅគ្រួសារដែលឡាយពីមុខពុកម្ដាយអញ្ចឹងជួនកាលយើងគឺមានការទទួលខុសត្រូវចំពោះប្រពន្ធហើយនិងកូនជាបន្តសូមអញ្ជើញតាមដានទស្សនាកិច្ចសន្ទនារវាងលោកស្រីគិតបូរ៉ាហ្វីជាមួយនាវាគ្មិនកិត្តិយសនៅក្នុងស្ទូឌីយោចាសសូមអរគុណលោកសំនៀង
ទូរទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់វគ្គសន្ទនាជាមួយវាគ្មិនកិត្តិយសដែលកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះនឹងទទួលជួបសន្ទនាជាមួយវាគ្មិនមួយរូបគឺលោកស្រីសយច័ន្ទលក្ខិណាអ្នកទទួលសេវាសុខភាពពីមូលដ្ឋានសុខាភិបាលចាសូមជម្រាបសួរលោកស្រីចាសូមជម្រាបសួរលោកចាលោកស្រីសុខទុក្ខយ៉ាងណាដែរចាខ្ញុំសុខសប្បាយទេចុះចំពោះលោកស្រីវិញចាសុខទុក្ខធម្មតាដូចគ្នាអរគុណច្រើនចាលោកស្រីតើយល់ឃើញយ៉ាងណាដែរចំពោះការបង្ហាញជូននៅសម្រងមតិមហាជនអំបញ្ញមិញនេះសូមអញ្ជើញចាតាមរយៈមើលមិញនេះឃើញថាបរិះជាប្តីគឺគាត់មានទំនួលខុសត្រូវច្រើនត្បិតតែគាត់មិនមែនអ្នកពោពោះក៏ប៉ុន្តែក៏បានចូលរួមចំណែកនៅក្នុងការថែរក្សាព្រោះអីស្ត្រីមានផ្ទៃពោះដូចគាត់មានប្រសាសន៍មិញអញ្ចឹងគឺគាត់ពិបាកមានកូននៅក្នុងផ្ទៃមិនស្រួលទេអញ្ចឹងមានន័យថាការលើកឡើងរបស់គាត់នេះគឺល្អមែនតើចាខ្ញុំគាំទ្រចាអរគុណច្រើនណាស់លោកស្រីចាដូច្នេះជាបន្តនេះខ្ញុំសូមគោរពអញ្ជើញលោកស្រីនិងទូរទស្សនិកជនតាមដានទស្សនារឿងរ៉ាវនៅក្នុងវគ្គទី1របស់យើងតែម្ដងសូមអញ្ជើញចាដើម្បីឈានឆ្ពោះទៅទិវាជាតិសុខភាពមាតា ទារកនិងកុមារ21កុម្ភៈកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិសូមបង្ហាញជូននូវសេវាកម្មនានានិងមជ្ឈមណ្ឌលជាតិគាំពារមាតានិងទារកនៃក្រសួងសុខាភិបាលដែលផ្ដល់នូវសេវាថែទាំសុខភាពស្ត្រីមាតាទារកនិងកុមារប្រកបដោយទំនុកចិត្តនិងសុវត្ថិភាពនៅក្នុងមជ្ឈមណ្ឌលជាតិគាំពារមាតានិងទារកយើងនឹងមានបានផ្ដល់សេវាជូនអតិថិជនភ្ញៀវស្ត្រីនិងកុមារនឹងមានដូចជាសេវាពិនិត្យផ្ទៃពោះសេវាពិនិត្យនិងព្យាបាលរោគស្ត្រីសេវាពិនិត្យក្រោយសម្រាលថែទាំក្រោយសម្រាលហ្នឹងសេវារំលូតដោយសុវត្ថិភាពនិងមានសេវាចាក់ថ្នាំបង្ការ10មុខ11មុខចំពោះកុមាររហូតដល់អាយុ18ខែហើយនឹងយើងមានសេវាថែទាំថ្មិញសេវាពិគ្រោះមុនត្រៀមយករៀបការនិងត្រៀមយកបុត្រហើយនឹងវិបត្តិគ្មានកូនចាហើយនឹងផ្នែកអមវិជ្ជសាស្ត្រដែលយើងធ្វើតេស្តឈាមរោគមេរោគរអីបង្ការមេរោគហើយបង្ការជំងឺឆ្លងទៅម្ដាយទៅកូនចាហើយនឹងយើងមានសេវាកម្មផ្នែកពជាកណើតចាហើយនឹងពិនិត្យជំងឺទូទៅហើយយើងមានទាំងផ្នែកវិទ្យាកាត់ទាំងផ្នែកព្យាបាលចាហើយនឹងបន្ទាប់នឹងនោះយើងមានទារកដ្ឋានទៀតដែលយើងចាប់ផ្ដើមទទួលកូននឹងចាប់ពីអាយុ3ខែរហូតដល់2ឆ្នាំតែយើងទទួលតែចំពោះកូនដែលបើកដោះម្ដាយទេចាអានេះសេវាពិនិត្យពីព្រោះជំងឺក្រៅអញ្ចឹងយើងមានសេវាដែលអ្នកជំងឺគាត់សម្រាប់ពេទ្យនឹងមកព្យាបាលអញ្ចឹងនៅក្នុងសេវាសម្រាប់ពេទ្យហ្នឹងយើងមានសេវាសម្រាលចាសេវាវះកាត់ផ្នែកសម្ភពនិងផ្នែករោគស្ត្រីហើយនឹងមានសេវាថែទាំនិងសង្គ្រោះទារកទើបនឹងកើតយោងតាមប្រសាសន៍របស់អ្នកជំនាញនាពេលបច្ចុប្បន្នដោយមានការផ្សព្វផ្សាយទូលំទូលាយអំពីការថែទាំសុខភាពមាតាទារកនិងកុមារស្ត្រីជាមាតាទទួលបាននូវការយល់ដឹងកាន់តែច្រើនឡើងនិងបានមកទទួលសេវាពិនិត្យផ្ទៃពោះសេវាសម្រាលនៅតាមមន្ទីរពេទ្យមានចំនួនកាន់តែច្រើនដែលធ្វើឲ្យអត្រាគ្រោះថ្នាក់របស់ម្ដាយនិងទារកនៅពេលសម្រាលត្រូវបានកាត់បន្ថយយ៉ាងច្រើនយោងតាមស្ថិតិរបស់មជ្ឈមណ្ឌលជាតិគាំពារមាតានិងទារកជាមធ្យមមជ្ឈមណ្ឌលទទួលបានការមកទទួលសេវាជាប្រចាំខែសេវាពិនិត្យផ្ទៃពោះមានចំនួន1351នាក់ផ្នែកសម្រាលមានចំនួន717នាក់ក្នុងនោះសម្រាលដោយធម្មជាតិមានចំនួន350នាក់ការសម្រាលដោយវះកាត់មានចំនួន228ករណីដោយឡែកផ្នែកថែទាំនិងសង្គ្រោះទារកមានចំនួន321ករណីក្នុងមួយខែតាមការសង្កេតឃើញរបស់ខ្ញុំគឺឃើញថាចំពោះស្ត្រីមានផ្ទៃពោះហ្នឹងគាត់បានអញ្ជើញមកមន្ទីរពេទ្យដើម្បីទទួលសេវាពិនិត្យផ្ទៃពោះនិងទទួលសេវាសម្រាលកូនហ្នឹងមានការកើនឡើងច្រើនចាដោយសារការពិនិត្យផ្ទៃពោះគឺអាចជួយឲ្យសុខភាពគាត់និងកូនគាត់ហ្នឹងវាល្អទាំងរាងកាយនិងបញ្ញាស្មារតីហើយបើគាត់សម្រាលនៅមន្ទីរពេទ្យក៏អញ្ចឹងដែរគាត់មានសុវត្ថិភាពច្រើនជាងអញ្ចឹងចាដោយម្យ៉ាងទៀតដោយសារអ្នកម្ដាយសម័យថ្មីឥឡូវនេះគឺគាត់មានការយល់ដឹងច្រើនអំពីការថែរក្សាសុខភាពគាត់និងកូនគាត់ក្នុងអំឡុងពេលមានកក៏ដូចជាពេលសម្រាលដែរ
ការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធលើការងារលើកកម្ពស់សុខភាពស្ត្រីនិងកុមារនៅកម្ពុជានាពេលបច្ចុប្បន្នពិតជារឿងចាំបាច់ដើម្បីធ្វើយ៉ាងណាឲ្យគ្រប់ស្ត្រីមានផ្ទៃពោះទាំងអស់ទទួលបានការពិនិត្យថែទាំចាប់ពីពេលពពោះរហូតដល់ពេលសម្រាលនិងបន្ទាប់ពីសម្រាលកូនហើយត្រូវបន្តថែទាំសុខភាពទាំងម្ដាយទាំងកូនអំឡុងពេល1ខែកន្លះនិងបន្តថែទាំសុខភាពទារករហូតដល់កូនមានអាយុ2ឆ្នាំដើម្បីឲ្យកូនមានសុខភាពល្អរាងកាយមាំមួនចាសូមអរគុណចាដោយលោកស្រីលក្ខណៈជាស្ត្រីជាមេដាដែលបានទទួលនៅសេវាសុខភាពពីមូលដ្ឋានសុខាភិបាលដូច្នេះសូមលោកស្រីលក្ខណៈជម្រាបជូនទូរទស្សនិកជនជាពិសេសស្ត្រីដែលលោកកំពុងត្រៀមនឹងពពោះក៏ដូចជាកំឡុងពេលដែលកំពុងពពោះក្តីនោះថាតើនៅពេលដែលលោកស្រីកំពុងពពោះនោះតើលោកស្រីបានទទួលសេវាថែទាំសុខភាពនោះនៅទីណាដែរទទួលសេវាកម្មអ្វីខ្លះហើយថាតើហេតុអ្វីចាំបាច់ត្រូវទទួលយកសេវាទាំងនោះចាសូមអញ្ជើញចាសូមអរគុណសម្រាប់នាងខ្ញុំជាបទពិសោធន៍ផ្ទាល់តែម្ដងខ្ញុំមានកូនទី1ហើយមកដល់ពេលនេះគាត់មានអាយុជិត10ខែហើយចំពោះនាងខ្ញុំកំឡុងពេលដែលពពោះគឺបានទទួលការថែទាំសុខភាពនៅមន្ទីរពេទ្យរដ្ឋមួយនិងឯកជនមួយដែលមានជំនាញនឹងឯកទេសចាហើយចំពោះសេវាកម្មនោះគឺខ្ញុំទទួលបាននៅសេវាកម្មដូចជាការពិនិត្យផ្ទៃពោះចាហើយការពិនិត្យទឹកនោមជារៀងរាល់ខែដើម្បីឲ្យដឹងអំពីមើលជាតិស្ករនិងប្រូតេអ៊ីននៅក្នុងទឹកនោមហ្នឹងហើយមួយទៀតខ្ញុំក៏មានការពិនិត្យឈាមចាការពិនិត្យឈាមហ្នឹងគឺដើម្បីរកនៅគ្រប់ឈាមក៏ដូចជាក្របឈាមផងដែរនៅក្នុងនោះក៏មានការពិនិត្យឈាមដើម្បីស្វែងរកនៅកាមរោគផ្សេងៗដែលដូចជារលាកថ្លើមក៏ដូចជាជំងឺអេដហើយនិងវីរុសផ្សេងៗដែលអាចកើតមានឡើងចាកំឡុងពេលដែលនាងខ្ញុំពពោះនឹងហើយនៅក្នុងកំឡុងពេលនាងខ្ញុំពពោះកូនអាយុ3ខែគឺខ្ញុំបានពិនិត្យឈាមមួយសាសទៀតដោយមើលអំពីរកឃើញដើម្បីឲ្យរកឃើញថាកូនរបស់យើងដែលជាទ្រុក្នុងផ្ទៃហ្នឹងឲ្យដឹងថាគាត់មានសតិបញ្ញាពីកំណើតគាត់ហ្នឹងមានខ្សោយសតិបញ្ញាដែរឬអត់ដល់អញ្ចឹងដើម្បីផ្ទៀងផ្ទាត់ត្រូវការពិនិត្យឈាមម្ដងទៀតដើម្បីឲ្យប្រកាសថាកូនយើងនឹងមានសុខភាពល្អពេលត្បិតតែគាត់នៅក្នុងផ្ទៃហ្នឹងហើយមួយវិញទៀតគឺខ្ញុំក៏មានការថ្លឹងគីឡូចាថ្លឹងគីឡូជារៀងរាល់ខែពេលដែលយើងទៅហ្នឹងដើម្បីដឹងទម្ងន់យើងប៉ុណ្នេះហ្នឹងតើវាសមាមាត្រជាមួយនឹងសុខភាពយើងកម្ពស់យើងហើយនឹងកូនក្នុងផ្ទៃតើអាចនឹងមានហានិភ័យអីអត់នៅក្នុងកំឡុងនឹងដែរក៏មានការចាក់វ៉ាក់សាំងចាគឺមានចាក់វ៉ាក់សាំងដូចជាតេតាណូសនិងផ្ដាសាយដើម្បីការពារជំងឺមួយចំនួនពួកអីកំឡុងមានផ្ទៃពោះហ្នឹងគឺយើងអត់អាចពិសាថ្នាំបានផ្ដេសផ្ដាស់ទេចាដល់អញ្ចឹងគឺត្រូវទទួលការណែនាំពីគ្រូពេទ្យដល់ពេលអញ្ចឹងទៅឃើញថាកូនយើងហ្នឹងគឺមិនមានហានិភ័យអ្វីទៅសោះនៅក្នុងកំឡុងដែលយើងពពោះហើយនៅក្នុងនោះក៏មានការពិនិត្យនៅជីបចរបេះដូងរាងកាយយើងច្រើនចាហើយនៅមានការពិនិត្យមើលច្រើនទៀតដើម្បីឲ្យផ្ទៀងផ្ទាត់អំពីសុវត្ថិភាពកូននៅក្នុងផ្ទៃចាហើយក្នុងនោះលោកស្រីក៏បានសួរដែរថាហេតុអីបានជាចាំបាច់ត្រូវតែទទួលសេវាកម្មនោះចាសំណួរនេះគឺសំខាន់ណាស់គឺចាំបាច់កត្តាដែលចាំបាច់នោះគឺយើងលើកឡើងថាស្ត្រីមានផ្ទៃពោះគឺកំឡុងពេលហ្នឹងរាងកាយយើងមានបំរែបំរួលច្រើនហើយពេលដែលយើងមានផ្ទៃពោះយើងចង់ឲ្យខ្លួនយើងនិងកូនមានសុខភាពល្អនេះហើយជាកត្តាដែលចាំបាច់ត្រូវតែទទួលនៅសេវាកម្មទាំងអស់នោះហើយម្យ៉ាងទៀតពេលដែលយើងទៅទទួលសេវាកម្មហ្នឹងយើងអាចដឹងថាយើងអាចនឹងមានហានិភ័យអីកើតឡើងអត់អញ្ចឹងបើមានយើងត្រូវកាត់បន្ថយបែបម៉េចហើយយើងត្រូវទៅពិគ្រោះជាមួយពីណាឲ្យបានច្បាស់លាស់ហើយមួយវិញទៀតហ្នឹងពេលដែលខ្ញុំទៅទទួលសេវាហ្នឹងចាំបាច់បំផុតហ្នឹងគឺយើងទទួលបានការអប់រំពីក្រុមគ្រូពេទ្យដែលគ្រូពេទ្យតែងតែជំរាបជូនអំពីការថែរក្សាសុខភាពបែបម៉េចកំឡុងពេលដែលយើងមានផ្ទៃពោះដើម្បីឲ្យកូននិងម្ដាយមានសុខភាពល្អឈានទៅដល់ថ្ងៃសម្រាលយ៉ាងមានប្រសិទ្ធភាពគុណភាពហើយយើងអត់មានហានិភ័យដែលអាចនឹងមានអីភ្លាមៗដែលយើងហាពិបាកក្នុងការគ្រប់គ្រងទេអញ្ចឹងមួយទៀតគឺរបបអាហារគឺជាកត្តាចាំបាច់មួយចាដែលយើងទាំងអស់គ្នាត្រូវតែស្វែងយល់ពីព្រោះរបបអាហារវាអាចធ្វើឲ្យយើងនិងកូនយើងមានសុខភាពល្អហើយក៏ជៀសផុតពីជំងឺមួយចំនួនពេលដែលយើងកំឡុងមានផ្ទៃពោះក្នុងចាហើយនឹងមានអត្ថប្រយោជន៍ជាច្រើនទៀតដែលជំរុញឲ្យជាកត្តាចាំបាច់កុំឲ្យយើងមានហានិភ័យច្រើនចាសំខាន់នោះគឺកត្តាហានិភ័យដែលយើងពិបាកជាងគេបំផុតដូចចាចាអរគុណណាស់លោកស្រីតើកន្លងទៅណាលោកស្រីធ្លាប់ទទួលបានការយល់ដឹងអ្វីខ្លះចំពោះសុខភាពស្ត្រីនោះហើយលោកស្រីទទួលការយល់ដឹងទាំងនោះពីទីណាចាកន្លងទៅនាងខ្ញុំបានយល់ដឹងបើសិនជាកំឡុងពេលមានផ្ទៃពោះហ្នឹង
មុនមានផ្ទៃពោះយើងបកពីមុនមានផ្ទៃពោះខ្ញុំតែងតែមានគម្រោងថាឆ្នាំណាខ្ញុំត្រូវយកបុតហើយកំឡុងយកបុតខ្ញុំត្រូវត្រៀមអ្វីខ្លះអញ្ចឹងមុននឹងពេលខ្ញុំទៅត្រៀមយកបុតគឺខ្ញុំបានទៅពិគ្រោះជាមួយគ្រូពេទ្យដល់ពេលហើយខ្ញុំត្រូវពិគ្រោះថាពេលដែលខ្ញុំត្រៀមប្រហែលខែទៀតអញ្ចឹងខ្ញុំគួរតែភាសាជាមួយគាត់ត្រូវឆែកសុខភាពបែបម៉េចហើយយើងមានសុខភាពល្អយើងគួរតែប្រហែលខែទៀតអាចយកកូនបានហើយកំឡុងពេលហ្នឹងតើយើងត្រូវធ្វើអ្វីខ្លះជាមួយនឹងគ្រួសារចាអញ្ចឹងគឺខ្ញុំក្រោយពេលដែលបណ្ឌិតសុខភាពហើយគេមានផ្ដល់ថ្នាំឲ្យយើងដើម្បីញ៉ាំដើម្បីថាពេលដែលយើងមានកូនមកអាចកូនឆ្លាតកូនស្អាតគួរឲ្យស្រឡាញ់តាមតែចិត្តពុកម្ដាយយើងចង់បានណាចាហើយដល់ទៅពេលខ្ញុំមានផ្ទៃពោះទៀតខ្ញុំបានទទួលការយល់ដឹងច្រើនពេលដែលខ្ញុំទៅដល់ទៅកម្មវិធីពេទ្យគឺទទួលការអប់រំណែនាំពីគ្រូពេទ្យកំណុំមានផ្ទៃពោះហើយម្យ៉ាងទៀតក៏បានដឹងអំពីបណ្ដាញផ្សព្វផ្សាយមួយចំនួនពីការថែរក្សាគភ៌តែយើងគួរតែទៅពិនិត្យនៅឯមន្ទីរពេទ្យចំនួនប្រមាណដងពេលដែលយើងកំឡុងមានផ្ទៃពោះនឹងចាដោយរដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាលក៏បានហើយបានជម្រាបជូនទៅដល់ប្រជាពលរដ្ឋយើងដែរថាយ៉ាងតិចណាស់ក៏4ដងកំឡុងពេលយើងមានផ្ទៃពោះក៏ប៉ុន្តែខ្ញុំទទួលបានលើសនឹងដើម្បីប្រកបវិជ្ជាព្រោះអីថាដើម្បីកាន់តែមានសុវត្ថិភាពអញ្ចឹងខ្ញុំក៏បានទៅកំឡុងមានផ្ទៃពោះហ្នឹងគឺខ្ញុំបានទៅពិនិត្យសុខភាពជាទៀងទាត់ហើយក៏ទទួលការណែនាំពីគ្រូពេទ្យពីបងប្អូនជុំវិញខ្លួនផងដែរដើម្បីយើងដឹងថាដើម្បីឲ្យសុវត្ថិភាពដល់ពេលហើយចិត្តដល់ថ្ងៃសម្រាលដល់វិជាទៅដល់ថ្ងៃសម្រាលទៀតគឺខ្ញុំត្រូវរត់តែយល់ដឹងបន្ថែមទៀតស្រាវជ្រាវខ្លួនឯងផងអីផងហើយយើងសាកសួរព័ត៌មានមួយចំនួនផងពីគ្រូពេទ្យឲ្យយើងមានចម្ងល់ហើយអ្វីដែលខ្ញុំចង់ចែកជូនប្រជាពលរដ្ឋឲ្យមានការយល់ដឹងនោះគឺយើងត្រូវស្រាវជ្រាវបន្ថែមទៀតចាដើម្បីឲ្យយើងនឹងដឹងថាតើពេលដែលយើងកំឡុងយើងចង់បានកូនយើងពេលពោះហើយនឹងក្រៅសម្រាលតើយើងគួរតែថែរក្សាសុខភាពបែបម៉េចដើម្បីឲ្យកូននិងម្ដាយមានសុខភាពល្អហើយមានសុវត្ថិភាពហើយកូនកើតមករឹងមាំល្អចាហើយចំពោះប្រភពព័ត៌មានដែលខ្ញុំទទួលបានហ្នឹងគឺច្រើនចាកន្លងមកហ្នឹងដោយសារតែខ្ញុំចង់បានកូនតែដោយសារតែមានបញ្ហាសុខភាពយើងពិបាកមានកូនតែចឹងហើយខ្ញុំតែងតែស្រាវជ្រាវទី1គឺខ្ញុំទទួលបានព័ត៌មានពីបងប្អូនក្រុមគ្រួសារមិត្តភ័ក្តិតាមបណ្ដាសង្គមផ្សេងៗជាពិសេសគឺទូរទស្សន៍តែម្ដងចាខ្ញុំតែងតែតាមដានមើលនៅកម្មវិធីផ្សេងៗក្នុងនោះក៏មានកម្មវិធីអិសរាជជនឆ្នាំថ្នាក់ជាតិផងដែរដែលមានការផ្ដួចផ្ដើមដោយសម្ដេចគតិប្រិយបណ្ឌិតប៊ុនឌីហ៊ុនសែនចាដែលលោកជាប្រធានគណៈកម្មការក្រុមកម្ពុជាហើយក៏ជាចាអិសរាជជនឆ្នាំថ្នាក់ជាតិផងដែរចាដូច្នេះហើយតែងតែមើលនៅកម្មវិធីនោះដែលទទួលការអប់រំច្រើនលើកកម្ពស់នៅសុខភាពមាតានិងទារកហើយកត្តាជំរុញអស់នេះហើយខ្ញុំតែងតែបន្តមើលឥឡូវថ្ងៃនេះបានខ្លាចជាវិក្មិនទៀតចាដល់ពេលបានខ្លាចជាវិក្មិនខ្ញុំគិតថានឹងសប្បាយចិត្តអាចចែករំលែកអ្វីជាបទពិសោធន៍ផ្ទាល់ខ្លួនអញ្ចឹងក៏សូមឲ្យបងប្អូនប្រជាពលរដ្ឋមេត្តាក្នុងការស្វាស្វែងយល់ព្រោះបច្ចុប្បន្ននេះមិនថារដ្ឋាភិបាលចានិងបណ្ដាដៃគូទេគឺតែងតែនាំគ្នាលើកកម្ពស់នៅសុខភាពមាតានិងទារកក្នុងនោះក៏មានសម្ដេចគតិប្រិយបណ្ឌិតប៊ុនឌីហ៊ុនសែនចាដែលលោកតែងតែជំរុញលើកទឹកចិត្តហើយតែងតែអំពាវនាវជាពិសេសគឺក្នុងទិវាចាទិវាសុខភាពមាតានិងទារកតែម្ដងចាថ្ងៃ21កុម្ភៈចាលោកស្រីដែលតែងតែគាត់ផ្ដាំផ្ញើសារលិខិតអំពីវិនិយោគមួយចំនួនជូនទៅដល់ប្រជាពលរដ្ឋយើងកុំឲ្យមានការធ្វេសប្រហែសចំពោះសុខភាពចាសូមអរគុណចាអរគុណណាស់លោកស្រីជាបទពិសោធន៍កន្លងមកនេះថាតើស្ត្រីមានផ្ទៃពោះក៏ដូចជាពេលសម្រាលនោះតើនឹងជួបនៅសញ្ញាគ្រោះថ្នាក់អ្វីខ្លះដែរហើយប្រសិនបើមានសញ្ញាគ្រោះថ្នាក់ទាំងនោះថាតើគាត់គួរតែទៅពិគ្រោះជាមួយនឹងអ្នកណាដែរសូមអញ្ជើញចាកំឡុងជាបទពិសោធន៍រៀងខ្ញុំដោយសារតែកំឡុងខ្ញុំមានផ្ទៃពោះមិនថាយើងមានបញ្ហាទេតែងតែមានតិចតួចអញ្ចឹងពេលដែលស្ត្រីកំឡុងពេលមានផ្ទៃពោះគឺអាចមានបញ្ហាមួយចំនួនកើតឡើងដូចជាមានការធ្លាក់ឈាមចាការចង់ក្អួតអីមួយចំនួនហើយនៅក្នុងហ្នឹងកត្តាដែលសំខាន់ហ្នឹងគឺខ្លាចមានកម្មរោគកម្មអីនៅទ្វារមាសដែលយើងអាចកាត់មានឡើងចាហើយទឹកភ្លោះយើងក៏ត្រូវសង្កេតមើលហើយនេះបញ្ហាមួយចំនួនហ្នឹងក្តៅខ្លួនខ្លាំងអ្នកខ្លះគាត់ដល់ថ្នាក់ការប្រើថ្នាំរដឹងខ្លួនត្រូវប៉ះពាល់ដល់កូនហើយអ្នកខ្លះទៀតគឺស្លេកស្លាំងគាត់ស្លេកខ្លាំងច្រើនចាដោយសារតែអីបញ្ហាមួយចំនួនគឺដោយសារគាត់អត់បានទទួលនៅថ្នាំជាតិដែកដែលមណ្ឌលសុខភាពផ្ដល់ជូនឲ្យគាត់អត់បានលេបឲ្យគ្រប់គ្រាន់អញ្ចឹងធ្វើឲ្យគាត់មានបញ្ហាស្លេកស្លាំងខ្សោយកម្លាំងហើយពេលខ្លះទៅអាចប្រឈមដល់កូនទៀតមានពិការភាព
ចាអាហ្នឹងក្នុងកំឡុងក្នុងផ្ទៃពោះហ្នឹងពេលខ្លះគាត់អត់ដឹងថាយើងគួរធ្វើបែបម៉េចទេតើចំណុចណាអាចប្រឈមនឹងគ្រោះថ្នាក់ពេលខ្លះមានចំណុចជិះវៀងតែយើងអត់បានដឹងអញ្ចឹងចំណុចដែលពេលកំឡុងមានផ្ទៃពោះគ្រោះថ្នាក់ជាងគេហ្នឹងគឺការសង្កេតមើលទៅលើការធ្លាក់ឈាមច្រើនជាងគេតែម្ដងតាមនេះខ្ញុំបានដឹងចាគឺការធ្លាក់ឈាមការរបបតង់សុកនៅក្នុងខែដំបូងចាហើយមួយទៀតហ្នឹងគឺសុករំកកូននេះនឹងតាំងពី2-3 ខែអ្នកខ្លះក៏មានដែរសម្រាប់នាងខ្ញុំជាបបិសោតគឺនាងខ្ញុំកំឡុងពេល2 ខែខ្ញុំចាប់ផ្ដើមមើលហើយចូលដល់3 ខែយើងមើលទៅឃើញសុករំកកូនតាំងពីខែទី3តែម្ដងហើយគាត់រៀងចង់ធ្លាក់ចុះមកក្រោមចាខុសពីធម្មតាគាត់នៅខាងលើទេនឹងជាបញ្ហាខ្ញុំផ្ទាល់ដែលខ្ញុំចង់ចែករំលែកអញ្ចឹងអានឹងគឺជាបញ្ហាកំឡុងមានផ្ទៃពោះហើយដល់ទៅពេលសម្រាលអញ្ចឹងពេលដែលយើងមានបញ្ហាហើយតែយើងគួរតែថែទាំបែបម៉េចអញ្ចឹងពេលដែលកំឡុងពេលដែលសម្រាលហានិភ័យចំពោះស្ត្រីមានផ្ទៃពោះហ្នឹងគឺពេលខ្លះអត់ទាន់ឈឺពោះទេតែទឹកភ្លោះគាត់គឺចាប់ដើមចាទឹកភ្លោះគាត់ចាប់ផ្ដើមប្រែប្រួលហូរធ្លាក់ចេញមកអញ្ចឹងទៅចាហើយមួយទៀតធ្លាក់ឈាមខ្លាំងធ្លាក់ឈាមខ្លាំងក៏ប៉ុន្តែគាត់អត់ទាន់សម្រាលទេអត់ទាន់ឈឺពោះតែឈាមគាត់ធ្លាក់ច្រើនទៅត្រូវការផ្ដល់ឈាមហ្នឹងព្រោះអីពេលដែលយើងត្រៀមនឹងសម្រាលតែងតែត្រៀមឈាមពេលខ្លះមានហានិភ័យពេលហ្នឹងពេលខ្លះយើងអត់ដឹងសោះយើងការពារត្រីមាសទី1ត្រីមាសទី2អីដល់ពេលត្រីមាសទី3ហានិភ័យឡើងមកភ្លាមដោយសារអីដោយសារតែយើងមានជំងឺផ្សេងអត់ដឹងពេលដែលយើងអត់បានទទួលការប្រឹក្សាដូចខ្ញុំលើកចំណុចទី1អញ្ចឹងតើសេវាកម្មទាំងអស់នោះយើងអត់បានទទួលទេយើងអត់បានទៅពិនិត្យផ្ទៃពោះអត់បានអីដល់ទៅពេលហានិភ័យកូននៅក្នុងផ្ទៃហ្នឹងពេលខ្លះអាចស្លាប់ក្នុងពោះក៏មានអ្នកខ្លះកូនរបស់គាត់ហ្នឹងខ្សោយសតិបញ្ញាបាត់ទៅហើយនៅក្នុងពោះអ្នកខ្លះហ្នឹងពិនិត្យទៅគឺគាត់អត់មានស្មារតីគាត់មានរុនគូទេប៉ុន្តែគាត់អត់បានមើលទេដល់កូនកាប់មកធ្វើអីរបបកំហើយហ្នឹងគឺរុនគូកូនគាត់ក៏អត់មានចាហើយឲ្យទីឆែបមាត់អីមួយចំនួននេះជារបបកំហើយមួយដែលបងប្អូនប្រជាពលរដ្ឋគាត់បានស្វែងយល់គាត់គិតថាជាពិសេសគឺចំពោះដែលស្ត្រីមេដាដែលគាត់មានកូនច្រើនហើយអញ្ចឹងកូនទី3ទី4មិនអាចទៅទេព្រោះលើកទី1យើងទទួលបានប្រឹក្សាហើយយើងបានអប់រំពីទទួលការអប់រំពីគ្រូពេទ្យអញ្ចឹងយើងដឹងច្រើនអំពីកូនអញ្ចឹងគាត់អត់ទៅចាំដល់ថ្ងៃចិត្តសម្រាប់ទៅហ្មងដល់ពេលទៅហើយមានហានិភ័យចាកូនគ្រប់ខែហើយអត់កើតអញ្ចឹងគាត់ប្រឈមនឹងការវះតែដល់ពេលខ្លះគាត់ដល់ថ្ងៃបើឈឺពោះខ្លាំងរយៈពេល12 13 ម៉ោងហើយនៅតែអត់ព្រមបើកទ្វារមាសទៀតដល់អញ្ចឹងធ្វើឲ្យគាត់មានបញ្ហាអញ្ចឹងមានហានិភ័យពេលហ្នឹងគឺត្រូវតែមានគ្រូពេទ្យជំនាញនិងឯកទេសនៅក្បែរបើ